យន្តពិនិត្យឃើញថាក្រុមមេដឹកនាំចិនបានសម្រេចចិត្តបង្កឲ្យមានបញ្ហាជាថ្មីដោយមើងម៉ាត់បំផុតអំពីជំនួយជាប្រាក់និងជំនួយស្បៀងអាហារសរុបដែលចិនបានសន្យាផ្ដល់ឲ្យការពីពេលកន្លងមកក្រុមមេដឹកនាំចិននិយាយថាសង្គ្រាមបានផុតរលត់ទៅហើយពេលនេះប្រទេសវៀតណាមត្រូវតែចិញ្ចឹមប្រជាជនខ្លួនឯងដោយមធ្យោបាយផ្ទាល់របស់ខ្លួនងីដែលទៅជួបម៉ៅនូបានប្រឹងប្រែងធ្វើមានការយោគយល់មកលើរូបគាត់ងីនិយាយថាបើគ្មានប្រទេសចិនដែលយើងចាត់ទុកជាមូលដ្ឋានបង្អែកដ៏រឹងមាំមួយគ្មានដំបូងមានគ្មានជំនួយយើងពិតជាគ្មានសំណាងណាមួយទទួលជ័យជំនះឡើយយើងនៅតែវាយតម្លៃជាប់ជានិច្ចថាមានតែប្រទេសចិនទេដែលអាចមកជួយឧបត្ថម្ភដោយផ្ទាល់និងគ្មានរញរាក្នុងកលតិសៈសំខាន់សំខាន់ដែលជោគវាសនារបស់យើងពើប្រទេសនិងឧបសគ្គផ្សេងផ្សេងគឺពុំមែនសហភាពសូវៀតទេការលើកសរសើរហួសហេតុនេះបានត្រឹមតែទទួលផលប្រយោជន៍មានកម្រិតកំណត់មួយប៉ុណ្ណោះគឺការឲ្យខ្ចីឥណ្ឌទានមួយដោយគ្មានយកការប្រាក់ដើម្បីទ្រទ្រង់ការនាំចូលប្រេងឥន្ធនៈនិងគ្រឿងឧបភោគបរិភោគប៉ុន្តែងីបានបង្ហាញឲ្យឃើញថាក្រុងប៉េកាំងពុំទាន់គូសញ្ញាខ្វែងជាងក្អែកមួយជាស្ថានភាពមកលើប្រទេសវៀតណាមនៅឡើយទេសញ្ញាអាទិត្យនឹងមានដំណើរទៅក្នុងទិសតែមួយគឺសុឆន្ទៈដែលសម្ដែងឲ្យឃើញស្ដីអំពីបញ្ហាប្រជុំកោះប៉ារ៉ាសែលនិងកោះស្ប្រាតលីពួកចិនមិនទាន់បិទទ្វារប្រទេសទេក្នុងការសន្ទនារបស់គាត់នៅថ្ងៃទី24ខែកញ្ញាជាមួយលេយុនតេងបានដកចោលទស្សនៈផ្លូវការរបស់គាត់ដែលថាប្រជុំកោះទាំងនោះជាចំណែកដ៏ពិសិដ្ឋនៅដែនដីចិននិងដែលមិនអាចចរចាបានគាត់ទទួលស្គាល់ការស្ថិតមានអធិការមួយដែលធ្វើឲ្យឃើញឡើងតាមរយៈការចរចាទ្វេភាគីប៉ុន្តែអំណះតទៅភាសាមិនស៊ីខ្សែគ្នាផ្នែកនយោបាយរវាងភាគីទាំងពីរមានលក្ខណៈធ្ងន់ធ្ងរបំផុតហើយការខកចិត្តរបស់យុនក៏មានលក្ខណៈខ្លាំងណាស់ដែរនៅឆ្នាំ1973ក្នុងអំឡុងដំណើរការចុងក្រោយរបស់គាត់ទៅកាន់ប្រទេសចិនគាត់បានលុបចោលពិធីជប់លៀងលាគ្នាជាប្រពៃណីមួយដើម្បីជាកិត្តិយសដល់ម្ចាស់ផ្ទះនេះជាការសម្រេចចិត្តមួយដែលក្រោយមកមន្ត្រីចិនម្នាក់បានចាត់ទុកថាជាអកប្បកិរិយាឆ្លើយខុសគេដែលចេញមកពីមេដឹកនាំបកជាបងប្អូនម្នាក់ថ្ងៃទី25ខែកញ្ញាយុនបានជិះរថភ្លើងត្រឡប់មកក្រុងហាណូយវិញកាត់តាមទីក្រុងទៀងស៊ីងប្រទេសវៀតណាមក្រោយសម័យសង្គ្រាមទើបនឹងដាក់ទោសក្រុងប៉េកាំងចំពោះការទទួលស្វាគមន៍ដោយគំរោះគំរើយជាសាធារណៈលើកដំបូងរបស់ខ្លួនមួយខែក្រោយមកយុនបានធ្វើដំណើរទៅក្រុងមូស្គូគាត់បានទទួលពាក្យសន្យាពីសហភាពសូវៀតក្នុងការផ្តល់ជំនួយរយៈពេលវែងមួយហើយបានយល់ព្រមចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមមួយដើម្បីគ្រប់គ្រងចំហផ្សេងផ្សេងរបស់សូវៀតខាងវិស័យនយោបាយការបរទេសក្រោយមកមេដឹកនាំចិនម្នាក់បាននិយាយប្រាប់ខ្ញុំថាសេចក្តីថ្លែងការណ៍រួមសូវៀតវៀតណាមនៅថ្ងៃទី30ខែតុលាឆ្នាំ1975បញ្ជាក់ឲ្យឃើញពីការចុះញោមរបស់វៀតណាមចំពោះមុខអនន្តរភាពនិយមការរីកដុះដាលនៃស្ថានភាពផ្ទៃក្នុងរបស់វៀតណាមអាចធ្វើឲ្យប្រទេសចិនផ្ដល់នូវសារៈសំខាន់ថែមទៀតក្នុងការក្រែងរកឯងរបស់ខ្លួនដែលមានលក្ខណៈទុតិយនិយមបំផុតថ្វីត្បិតតែមានការគ្រប់គ្រងរបស់ខ្លួនដោយវិចារចំពោះគោលដៅនៃការបង្រួបបង្រួមប្រទេសឡើងវិញដែលមានតម្លៃសម្រាប់ក្រុងហាណូយក៏ដោយក៏ក្រុងប៉េកាំងវិនិច្ឆ័យដោយគំនិតអាក្រក់យ៉ាងខ្លាំងពីទស្សនវិស័យនៃការរួបរួមគ្នាមួយខាងផ្នែកនយោបាយនិងរដ្ឋាភិបាលរបស់ប្រទេសទាំងពីរដែលអាចធ្វើឲ្យប្រែប្រួលតុល្យភាពកម្លាំងទាំងអស់នៅឥណ្ឌូចិននៅក្នុងសារសម្ដែងការអបអរសរសើរដែលក្រុមមេដឹកនាំចិនផ្ញើទៅប្រទេសវៀតណាមបន្ទាប់ពីជ័យជំនះពួកចិនបានបង្ហាញឲ្យឃើញពីការព្រួយបារម្ភរបស់ខ្លួនដែលមិនឲ្យសម្គាល់បានពួកគេបានសរសេរថាយើងសូមជូនពរដោយស្មោះស្ម័គ្រដែលប្រជាជនវៀតណាមខាងត្បូងទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ជានិច្ចក្នុងការប្រយុទ្ធដ៏ខ្ជាប់ខ្ជួនរបស់ខ្លួនដើម្បីដឹកនាំបដិវត្តន៍ជាតិនិងប្រជាធិបតេយ្យឲ្យបានសម្រេចផលល្អដូច្នេះដោយធ្វើឲ្យមានរហូតទៅថាជ័យជំនះនេះគឺជាស្នាដៃដ៏សំខាន់លើសលប់របស់ប្រជាជនវៀតណាមខាងត្បូងហើយពុំមែនជាស្នាដៃរបស់កងទ័ពនិងគ្រឿងសត្រាវុធរបស់វៀតណាមខាងជើងនោះទេពួកចិនបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាមនោសញ្ចេតនារបស់គេនឹងមិនលំអៀងទៅរកភាគខាងត្បូងជាងដែលខ្លួនចង់ឲ្យមានប្រព័ន្ធសង្គមគិច្ចមួយខុសផ្លាច់ពីប្រព័ន្ធសង្គមគិច្ចសង្គមនិយមនៅភាគខាងជើងក្នុងបណ្ដាខែដំបូងដែលមានបន្តពីជាជំនះពួកមេដឹកនាំវៀតណាមបានសម្ដែងឲ្យដឹងពីបំណងចង់រក្សាទុកប្រព័ន្ធសង្គមគិច្ចនិងសេដ្ឋកិច្ចមួយផ្សេងនៅភាគខាងត្បូងក្នុងរយៈពេល5ឆ្នាំយ៉ាងហោចមុននឹងធ្វើការរំលាយបញ្ចូលគ្នាជាមួយភាគខាងជើងសង្គមនិយម
ក្នុងសន្ទរកថាមួយដែលថ្លែងក្នុងក្របខ័ណ្ឌនៃពិធីបុណ្យអបអរជ័យជំនះនៅថ្ងៃទី15ខែឧសភាលោកយុនបានប្រកាសថាភាគខាងត្បូងនឹងយកចិត្តទុកដាក់កសាងរបបប្រជាធិបតេយ្យជាតិមួយដែលក្នុងភាសាដោយឡែកនៃលទ្ធិម៉ាស៊ីសមានន័យថាជារដ្ឋបូរេសង្គមនិយមមួយម្យ៉ាងទៀតរដ្ឋាភិបាលបដិវត្តមណ្ឌលអាសន្នវៀតណាមខាងត្បូងបានដាក់បេក្ខភាពរបស់ខ្លួនដើម្បីសូមអាសនៈមួយនៅអង្គការសហប្រជាជាតិដោយរបៀបស្វ័យ័តបន្ទាប់ពីមានបទពិសោធន៍ក្នុងការគ្រប់គ្រងកិច្ចការផ្សេងផ្សេងរយៈពេល6ខែនៅភាគខាងត្បូងពួកមានដឹកនាំបកកុម្មុយនីសវៀតណាមយល់ឃើញថាវាមានផលអាក្រក់ច្រើនជាងអត្ថប្រយោជន៍ដែលត្រូវពិនិត្យការបង្រួបបង្រួមប្រទេសឡើងវិញដូច្នេះបើសិនជាលុបបំបាត់រចនាសម្ព័ន្ធអ្នកមានមូលធននៅភាគខាងត្បូងលឿនរហ័សពេកវាមុខជានឹងបណ្ដាលឲ្យមានការរំជើបរំជួលនិងការតស៊ូមិនខានការរក្សារបៀបគ្រប់គ្រងមួយដែលផ្ដល់សេរីភាពក្នុងការបង្កើតសហគ្រាសមុខជាបង្កមានការជ្រួចច្បល់ដែរដោយសារការខ្វះក្របខ័ណ្ឌអ្នកធ្វើការដែលមានសមត្ថភាពហើយរឹងតែធ្ងន់ធ្ងរជាងនេះគឺវាធ្វើឲ្យអ្នកដែលមាននិន្នាការផ្ដាច់ខ្លួននៅភាគខាងត្បូងរឹងរឹតតែរឹងមាំថែមទៀតពួកមេដឹកនាំវៀតណាមបានពិនិត្យមើលជាមួយការប្រួយបារម្ភនឹងខ្សែរយៈតាក់ទងគ្នាដោយផ្ទាល់រវាងក្រុមប៉េកាំងនិងពួកកុម្មុយនីសនៅភាគខាងត្បូងតាមរយៈមធ្យោបាយដោយមិនចំពោះនៅទីក្រុងជ្រលឹងជាទីក្រុងមួយដែលភាគច្រើនជាជនជាតិចិនរួមទាំងការតាក់ទងដ៏ជិតស្និទ្ធរបស់ក្រុងប៉េកាំងជាមួយប្រទេសកម្ពុជាជិតខាងផងដោយសារតែប្រទេសចិនបង្ហាញពីគោលបំណងរបស់ខ្លួនដោយខ្លួនឯងដើម្បីឲ្យមានការរក្សាភាគខាងត្បូងនៅស្វ័យ័តគឺដូចជាបន្ថែមតន្ត្រីកមួយជាគុណប្រយោជន៍ដល់ការបង្រួបបង្រួមប្រទេសឡើងវិញយ៉ាងឆាប់រហ័សតែនេះមិនមែនដើម្បីប្រឆាំងនឹងការប្រើល្បិចកលជាយថាហេតុរបស់ក្រុងប៉េកាំងឬទេដោយមានការភ្ញាក់ផ្អើលជាទូទៅសេចក្តីប្រកាសមួយដែលផ្សព្វផ្សាយដំណើរគ្នាតាមរលកធាតុអាកាសវិទ្យុក្រុងហាណូយនិងវិទ្យុក្រុងហូជីមិញនៅថ្ងៃទី9ខែវិច្ឆិកាបានប្រកាសឲ្យដឹងពីការប្រជុំពិគ្រោះមួយជើងត្បូងនៅពេលឆាប់ៗខាងមុខនេះដើម្បីរៀបចំការបង្រួបបង្រួមរដ្ឋាភិបាលទាំងពីរឡើងវិញ2-3សប្តាហ៍ក្រោយមកនៅពេលដែលការប្រជុំផ្សព្វផ្សាយជាសាធារណៈពីការសម្រេចចិត្តរបស់ខ្លួនក្រុងហាណូយបានជួញជន់ទៅដោយសារលិខិតអបអរសរសើរជាច្រើនដែលលេចចេញពីប្រទេសសង្គមនិយមនានាលើកលែងតែប្រទេសចិនមួយការក្តៅក្រហាយកាន់តែរីកធំឡើងរបស់ក្រុងប៉េកាំងចំពោះប្រទេសវៀតណាមបានសម្ដែងឲ្យដឹងនៅថ្ងៃទី24ខែវិច្ឆិកាគឺ3ថ្ងៃបន្ទាប់ពីការបញ្ចប់ការប្រជុំពិគ្រោះនៅទីក្រុងហូជីមិញប្រទេសចិនបានទម្លាយភាពស្ងៀមស្ងាត់ភ្លាមៗដែលខ្លួនបានតាមសង្កេតមើលរហូតមកទល់នឹងពេលនេះពីបញ្ហាប្រជុំកោះស្ប៉ាតលីដែលរំដោះនៅខែមេសាដោយកងកម្លាំងទ័ពរបស់ក្រុងហាណូយក្នុងអត្ថបទដ៏វែងមួយរបស់កាសែត German Daily ដែលសរសេរដើម្បីទប់ការយកចិត្តទុកដាក់របស់ប្រទេសវៀតណាមនោះបានរំលឹកពីការកាន់កាប់ត្រួតត្រាតាំងពីយូរយារណាស់មកហើយរបស់ប្រទេសចិនលើប្រជុំកោះប៉ារ៉ាសេនិងកោះស្ប៉ាតលីអត្ថបទនោះបានអត្ថាធិប្បាយបញ្ច្រាស់នឹងជំហររបស់តេងដែលសម្ដែងឲ្យដឹងនៅខែកញ្ញាគឺថាបញ្ហានៅនីតិរបស់ខ្លួនចំពោះប្រទេសមួយឬប្រទេសមួយទៀតនៅពុំទាន់សម្រេចទេផ្ទុយទៅវិញកាសែត Gourmand Daily បានធ្វើឲ្យកម្រើកជាថ្មីនៅនីតិបទស្តីអំពីចំណាយដ៏ពិសិដ្ឋនៃដែនដីរបស់ប្រទេសចិននិងព្រមមានថាប្រជុំកោះទាំងនោះដែលជាកម្មសិទ្ធិរបស់ចិនត្រូវតែវិលមកក្នុងផ្ទៃនៃមាតុប្រទេសជាស្ថាពរវិញព្រោះធ្វើចាប់អារម្មណ៍តិចតួចពីការគម្រាមកំហែងបាត់មុខនេះក្រុងហាណូយបានបន្តកម្មវិធីរបស់ខ្លួនក្នុងការពង្រឹងការត្រួតត្រាលើភាគខាងត្បូងនិងលើជនជាតិចិន1,500,000នាក់ដែលរស់នៅក្នុងប្រទេសខ្លួនថែមទៀតនៅខែកុម្ភៈឆ្នាំ1976ក្នុងក្របខ័ណ្ឌនៃការបោះឆ្នោតជ្រើសរើសសមាជិកសម្រាប់អនាគតរដ្ឋសភាជាតិការធ្វើជំរឿនប្រជាជនបានចាប់ផ្ដើមជំរុញឲ្យប្រជាពលរដ្ឋទាំងអស់ប្រកាសពីសញ្ជាតិរបស់ខ្លួនមនុស្សទាំងអស់ដែលប្រកាសថាខ្លួនមានសញ្ជាតិបរទេសត្រូវបានដកហូតជាស្វ័យប្រវត្តិនៅសិទ្ធិពលរដ្ឋនិងរបបស្បៀងអាហាររបស់ខ្លួនអនិកជនចិនមួយភាគយ៉ាងធំនៅភាគខាងត្បូងត្រូវតែបង្ខំចិត្តប្រកាន់យកសញ្ជាតិវៀតណាមក្នុងរឿងនេះពួកចិនបានសម្គាល់ឃើញការរំលោភមួយលើកិច្ចព្រមព្រៀងដោយមាត់ទទេកាលពីឆ្នាំ1955រវាងប្រទេសចិននិងប្រទេសវៀតណាមខាងជើងដែលតាមរយៈនេះថាពួកអនិកជនចិនមិនអាចប្រែក្លាយទៅជាពលរដ្ឋវៀតណាមបានទេក្រៅពីការស្ម័គ្រចិត្តរបស់អ្នកទាំងនោះប៉ុន្តែការរំលោភលើខសន្យាដូចគ្នាដែលឲ្យសេចក្តីបានដោយរណសេររំដោះជាតិនៅវៀតណាមខាងត្បូងផងដែរប្រទេសចិនបានតវ៉ាជាឯកជនប្រឆាំងអ្វីដែលខ្លួនហៅថាការចូលសញ្ជាតិដោយបង្ខំនៃបណ្ដាឯកជនរបស់ខ្លួននៅខែកុម្ភៈនិងខែមេសាឆ្នាំ1976ការប្រជុំសម្ងាត់ដែលរៀបចំឡើងចំនួន3លើកដើម្បីសាកល្បងដោះស្រាយវិវាទនេះគ្មានបានទទួលលទ្ធផលណាមួយឡើយ3ឆ្នាំក្រោយមករឿងនេះត្រូវបានឯកអគ្គរដ្ឋទូតវៀតណាម
ប្រចាំក្រុងបេកាំងឃ្វៀងតុងវិញបំភ្លឺប្រាប់ខ្ញុំថាវៀតណាមបានអះអាងថាប្រយោគតាមការស្ម័គ្រចិត្តគឺពុំមានក្នុងកិច្ចព្រមព្រៀងឆ្នាំ1955ទេពីឆ្នាំក្រោយមកការប្រព្រឹត្តមិនល្អរបស់ក្រុងហាណូយចំពោះអនិកជនចិនបានបញ្ឆេះឲ្យរឹងរឹតតែមានចំនួននឹងគ្នានិងបង្កមានការប្រឈមមុខដាក់គ្នារវាងចិននិងវៀតណាមថែមទៀតប្រហែលក្នុងពេលជាមួយគ្នាដែលត្រូវចាប់ផ្ដើមធ្វើជំរឿនប្រជាជនរបស់ខ្លួននិងរៀបចំបោះឆ្នោតជ្រើសរើសសមាជិកសមាព័ន្ធសភាជាតិបង្រួបបង្រួមមួយប្រទេសវៀតណាមបានបង្កើតការប្រឹងប្រែងរឹងរឹតតែខ្លាំងដើម្បីពង្រឹងជំហររបស់ខ្លួននៅឥណ្ឌូចិនឲ្យកាន់តែរឹងមាំឡើងទៀតជាបឋមគឺប្រឹងប្រែងរឹតចំណងសម្ព័ន្ធភាពរបស់ខ្លួនជាមួយប្រទេសឡាវបន្ទាប់មកប្រឹងប្រែងបន្ថយចំនួនទឹកដីរបស់ខ្លួនជាមួយប្រទេសកម្ពុជាដោយហេតុនេះពួកមេដឹកនាំក្រុងហាណូយបានវាយតម្លៃថាការបង្កើតឲ្យមាននៅក្នុងប្រទេសនៅរដ្ឋាភិបាលបង្រួបបង្រួមមួយនិងក្បាលម៉ាស៊ីនសម្រាប់ធ្វើផែនការមួយត្រូវតែធ្វើព្រមគ្នានឹងការរឹតចំណងតាក់ទងជាមួយបណ្ដាប្រទេសជិតខាងនៅឥណ្ឌូចិនដែលជាអធិភាពចាំបាច់ខានមិនបាននៅក្នុងការកសាងប្រទេសមួយដែលបំផ្លិចបំផ្លាញដោយសារសង្គ្រាមឡើងវិញនឹងការចាប់ប្រតិបត្តិប្រែផ្លាស់ទងត្រីប្រទេសទៅជាសង្គមនិយមវិញប៉ុន្តែការចំអកបញ្ចើនយោបាយនេះទៅជាមានលទ្ធផលធ្វើឲ្យប្រទេសជិននិងកម្ពុជារួបរួមគ្នាក្នុងចំនួនតែរៀងខ្លួនរបស់គេជាមួយប្រទេសវៀតណាមទៅវិញមូលហេតុផ្សេងផ្សេងនៃអរិភាពគឺប្រហែលជាខុសគ្នាប៉ុន្តែប្រទេសកម្ពុជានិងចិនមានគំនិតប្រឆាំងដូចគ្នាចំពោះការលេចឡើងនៅប្រទេសវៀតណាមមួយដែលខ្លាំងពូកែទាំងធនធានទាំងកម្លាំងទ័ពនិងអំណាចទូតាគីតើនេះគឺជាការប្រព្រឹត្តដោយគិតទុកជាមុនឬជាភាពគប់ជួនធម្មតាពីព្រោះ2ថ្ងៃក្រោយពីចុះហត្ថលេខាលើកិច្ចព្រមព្រៀងខាងយោធាជាសម្ងាត់រវាងចិនខ្មែរនៅក្រុងភ្នំពេញវៀតណាមបានបោះជំហានមុនគេទៅលើផ្លូវនៃការបង្កើតឲ្យមានសម្ព័ន្ធភាពឥណ្ឌូចិនមួយរដ្ឋមន្ត្រីទី1នៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវនិងជាអគ្គលេខាធិការបកប្រជាជនបដិវត្តឡាវកៃសុនភូមិវិហានដែលជាសម្ព័ន្ធមិត្តដ៏យូរលង់របស់វៀតណាមបានធ្វើដំណើរទៅក្រុងហាណូយដើម្បីធ្វើទស្សនកិច្ចជាឯកជនមួយសេចក្តីថ្លែងការណ៍រួមដែលបានចុះហត្ថលេខាជាមួយលេយុននៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1977បានគូបញ្ជាក់ថាទំនាក់ទំនងពិសេសដែលកំពុងស្ថិតមានរវាងប្រទេសទាំងពីរនឹងជួយសម្រួលដល់ទស្សនវិស័យនៃសហប្រតិបត្តិការដ៏យូរអង្វែងមួយការជួយឧបត្ថម្ភគ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការក្នុងការប្រឆាំងទល់នឹងចក្រពត្តិនិយមនិងពួកប្រតិកិរិយាស៊ីឈ្នួរសេចក្តីថ្លែងការណ៍ក៏បានសង្កត់បញ្ជាក់ពីចេតនារបស់បកទាំងពីរដើម្បីបង្កើតសាមគ្គីភាពរវាងឡាវកម្ពុជានិងវៀតណាមកាន់តែរីកចម្រើនឡើងផងដែរប្រកាសទាំងនេះគឺជានិមិត្តរូបនៃចេតនារបស់វៀតណាមដើម្បីបញ្ជាក់ពីការកំណត់ជាអធិភាពនៃនយោបាយស្និទ្ធវៀតណាមរបស់ឡាវប៉ុន្តែដោយអ្នកអង្កេតការម្នាក់ក៏សង្កត់ក្រោយមកទៀតពីការប្រើប្រាស់ប្រយោគទំនាក់ទំនងពិសេសដែលអាចត្រូវគេបកស្រាយថាជាការព្រមានចំពោះប្រទេសចិននិងបណ្ដាប្រទេសជាមិត្តរបស់ប៉ុលពតសារនេះមានន័យថាក្រុងហាណូយនឹងមិនបណ្ដោយឲ្យកម្ពុជាប្រជាធិបតេយ្យឈរក្នុងជួរជាមួយប្រទេសចិនប្រឆាំងនឹងវៀតណាមឡើយក្រុងប៉េកាំងបានធ្វើប្រតិកម្មភ្លាមៗចំពោះការប្រកាសជាសាធារណៈពីទំនាក់ទំនងពិសេសនេះដោយរបៀបដូចគ្នាជាច្រើនសប្តាហ៍ក្រោយមកនៅពេលដែលវៀតណាមបានប្រព្រឹត្តខួបយ៉ាងកក្កឹកកក្រែងក្នុងការរំដោះភៀកខាងត្បូងប្រទេសចិនបានបង្ហាញឲ្យឃើញទឹកចិត្តរបស់ខ្លួនចំពោះព្រឹត្តិការណ៍នេះដោយនៅស្ងៀមឈឹងតែម្ដងក្នុងទីនានុលប្បវត្តប្រជាជនរបស់ចិនពុំមានចុះពិចារណកថាសម្ដែងអំណរសាទរហើយសារលិខិតជូនពរក៏ពុំមានផ្ញើឲ្យពួកមេដឹកនាំក្រុងហាណូយដែរក្រុងភ្នំពេញក៏ជៀសវាងមិនធ្វើអត្ថាធិប្បាយជាសាធារណៈដូចគ្នាក៏ប៉ុន្តែការប្រឆាំងរបស់ខ្មែរក្រហមចំពោះទំនាក់ទំនងពិសេសនេះគឺមានប្រកបណាស់ការបង្ហាញឲ្យដឹងមួយអាចឲ្យគេវាស់ជំរឿរឿងនេះបានការបង្ហាញនោះបានលាតត្រដាងប្រាប់យើងដោយអតីតប្រមុខរដ្ឋកម្ពុជាដែលពេលនោះជាមេដឹកនាំរណសិរ្សរូបរួមជាតិកម្ពុជាគឺសម្ដេចព្រះនរោត្តមសីហនុនៅក្នុងជំពូកមួយនៃសិភៅក្បាលទី3ស្ដីពីគម្រោងអនុស្សាវរីយ៍របស់ព្រះអង្គដែលមានចំណងជើងថាការខំមាត់សង្កត់ចិត្តនិងការមើលងាយហួសហេតុសម្ដេចបានទ្រង់លិខិតថានៅពេលព្រះអង្គយាងទៅក្រុងហាណូយជាមួយខៀវសំផននៅខែកញ្ញាឆ្នាំ1975ក្នុងឱកាសបុណ្យខួបកំណើតលើកទី30របស់វៀតណាមខាងជើងមេដឹកនាំកម្ពុជាទាំងពីរបានចូលជួបរដ្ឋមន្ត្រីទី1ផាន់វ៉ាន់ដុងដែលជាអ្នកអញ្ជើញឲ្យចូលរួមបរិភោគអាហារពេលល្ងាចជាលក្ខណៈគ្រួសារមួយ
ជាមួយពួកមេដឹកនាំវៀតណាមខាងជើងបណ្ដាសមាជិកនៃរដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នវៀតកុងនិងពួកមេដឹកនាំឡាវដែលស្នាក់នៅទីក្រុងហាណូយមួយរយៈពេលខ្លីដោយធ្វើឲ្យសម្ដេចងឿងឆ្ងល់និងស្រឡាំងកាំងសម្ផនបានបដិសេធយ៉ាងសោះកក្រោះនៃការអញ្ជើញនេះដោយបញ្ជាក់ថាកម្ពុជាចូលចិត្តបរិភោគអាហារពេលល្ងាចជាឧបតោភិកីមួយជាងក្រោយមកសម្ផនបានបញ្យល់ប្រាប់សម្ដេចថាយើងត្រូវតែជៀសវាងជាកិច្ចកុំឲ្យធ្លាក់ចូលក្នុងអន្ទាក់នេះវៀតណាមចង់ទ្រតាប្រទេសកម្ពុជារបស់យើងដោយរួមបញ្ចូលនៅក្នុងសហព័ន្ធឥណ្ឌូចិនរបស់គេសម្ផនបានអះអាងថាគំនិតតែមួយគត់ក្នុងការបរិភោគបាយល្ងាចមួយបែបនោះគឺជាគំនិតប្រកបដោយគ្រោះថ្នាក់ខ្លាំងណាស់ស្រមោសហព័ន្ធឥណ្ឌូចិនដែលបកគុំនីសឥណ្ឌូចិនចាប់ផ្ដើមចាក់គ្រឹះក្នុងទសវត្ស30នៅតែធ្វើឲ្យខ្មែរគិតមមីពីរឿងនោះជារឿងរហូតមកដោយនិយាយសម្រាប់បុណ្យខួបលើកទី1នៃការរំដោះប្រទេសកម្ពុជានៅថ្ងៃទី17មេសាអៀងសារីបានដើរទៅរកអ្វីដែលគេហៅថាទំនាក់ទំនងពិសេសនោះច្បាស់ណាស់នៅពេលដែលគាត់ប្រកាសថាប្រជាជនយើងនឹងមិនអនុញ្ញាតឲ្យបណ្ដាប្រទេសក្រៅបំផ្លាញឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាឡើយគាត់បានប្រើពាក្យបញ្ឆិតបញ្ឆៀងមួយអំពីវត្តមានកងទ័ពវៀតណាមនៅប្រទេសឡាវដែលអាចឲ្យគេយល់ធ្លុះបានថាការការពារប្រទេសមួយត្រូវតែជាស្នាដៃរបស់ប្រជាជនខ្លួនផ្ទាល់ដូចគ្នានឹងការបដិវត្តដែរវាត្រូវសម្ដែងដោយប្រជាជនរបស់ខ្លួនផ្ទាល់ដោយមិនចំណោះអ្នកណាទាំងស្រុងបើទោះជាមានការរិះគន់មិនចេញមុខទាំងនោះដែលបញ្ចេញនៅចំពោះមុខឯកអគ្គរដ្ឋទូតវៀតណាមប្រចាំទីក្រុងភ្នំពេញគឺលោកផាំងវ៉ាន់បាក៏ដោយក៏កម្ពុជាបានទទួលយកព្រមធ្វើកិច្ចប្រជុំកំពូលមួយតាមការអនុយោបល់របស់វៀតណាមនៅខែមិថុនាដែរដែលនៅតែមិនទាន់ទូទន់ចំពោះបញ្ហាផ្សេងផ្សេងផ្នែកនយោបាយកម្ពុជាប្រជាធិបតេយ្យបានប្រឹងប្រែងស្នើឲ្យមានកិច្ចប្រជុំចរចាមួយស្ដីអំពីបញ្ហាព្រំដែនជាតិតាមពិតសម្រាប់ក្រុងភ្នំពេញគឺប្រការនេះឯងដែលជាការសាកល្បងដាច់ខាតដើម្បីឲ្យដឹងពីសុឆន្ទៈរបស់ក្រុងហាណូយហើយតាមដំណើរនេះគឺជាអតិភិបដែលមិនអាចជៀសបាននៅក្នុងការប្រជុំកំពូលនៅថ្ងៃទី4ខែឧសភាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមផានហៀងបានមកដល់ក្រុងភ្នំពេញកម្មវិធីរបស់គាត់គឺកិច្ចចរចាពីសប្តាហ៍ស្ដីពីចំនួនទឹកដីការជួបពិភាក្សាបានពើប្រទះនឹងភាពស្មុគស្មាញភ្លាមដោយសារចេតនារបស់វៀតណាមដែលសំអាងទៅលើផែនទីផ្សេងៗរបស់បារាំងមានការបដិឆេទតាំងពីមុនឆ្នាំ1954ម្ល៉េះដើម្បីកំណត់ព្រំដែនរវាងប្រទេសទាំងពីរចំណែកខាងកម្ពុជាវិញដោយយល់ព្រមយកផែនទីទាំងនោះធ្វើជាមូលដ្ឋានសម្រាប់ការពិភាក្សាការទាមទារសិទ្ធិអំណាចកែប្រែគំនូសបន្ទាត់ព្រំដែនដែរបើសិនជាត្រូវធ្វើដោយតែអៀងសារីបានបកស្រាយរឿងនេះក្រោយមកថាផែនទីរបស់បារាំងមានលក្ខណៈអំណោយផលបំផុតចំពោះវៀតណាមនៅពេលដែលផែនទីនោះត្រូវបានរៀបចំឡើងពីព្រោះកូសាន់ស៊ីងជាអាណាគមមួយរបស់បារាំងបើសិនជាយើងត្រូវបង្ខំទទួលយកផែនដីនេះសម្រាប់កំណត់ព្រំដែនគោកនោះវៀតណាមប្រហែលជាទទួលស្គាល់ព្រំដែនសមុទ្រដែលកំណត់ដោយពួកបារាំងជាថ្នូរវិញមិនខាននិយាយឲ្យមែនទែនទៅវាពុំមានបញ្ហាស្ដីអំពីព្រំដែនសមុទ្រដែលគូដោយពួកបារាំងឡើយនៅឆ្នាំ1939ខ្សែបន្ទាត់ព្រីវីយេគឺយកតាមឈ្មោះរបស់លោកស៊ូព្រីវីយេជាអគ្គទេសាភិបាលប្រចាំឥណ្ឌូចិនដែលត្រូវបានគូសឡើងសម្រាប់កំណត់ព្រំដែនយុទ្ធាធិការផ្នែករដ្ឋបាលនិងប៉ូលីសរៀងខ្លួនរបស់កូសាំងស៊ីននិងកម្ពុជាទៅលើកោះនានាក្នុងលំហសមុទ្របណ្ណោះនៅលើផែនទីខ្សែបន្ទាត់នេះបានគូសចេញពីព្រំដែនឆ្នេរសមុទ្ររវាងតំបន់2ដែលត្រួតត្រាដោយពួកបារាំងកាត់ឈូងសមុទ្រសៀមជាមុំ140ដឺក្រេប៉ុន្តែខ្សែបន្ទាត់នេះត្រូវបានបារាំងគូសវាងជុំវិញចម្ងាយប្រហែល 1.5 ម៉ៃលពីលើកោះភូកុកខ្មែរហៅថាកោះត្រល់ដើម្បីដាក់ឲ្យស្ថិតក្រោមការត្រួតត្រារបស់អាញាធិបតីកូសាន់ស៊ីងការសម្រេចនេះបង្ហាញឲ្យឃើញផុសតាងយ៉ាងគ្រប់គ្រាន់នៅទស្សនៈរបស់រដ្ឋាភិបាលអាណានិគមប៉ុន្តែដោយដែលលោកព្រេវយិលប្រកាសឲ្យដឹងដល់ខ្លួនគាត់ផ្ទាល់ថាភាពស្ថិតក្រោមអំណាចនៃកោះទាំងនោះនៅតែត្រូវតម្កល់ទុកទាំងស្រុងមិនទាន់សម្រេចថាឲ្យទៅខាងណាខាងណាទេប៉ុន្តែសពលភាពរបស់ខ្សែបន្ទាត់ព្រេវយិលក្នុងនីតិជាខ្សែកំណត់ព្រំដែននេះធ្លាប់ត្រូវបានភាគីទាំងពីរទទួលស្គាល់ម្ដងរួចហើយក្នុងឱកាសនៃកិច្ចចរចាគ្នារវាងកម្ពុជានិងរណសិរ្សរំដោះជាតិវៀតកុងកាលពីឆ្នាំ1966ក្នុងកលតិសៈមួយដែលរណសិរ្សរំដោះជាតិត្រូវការកិច្ចគាំទ្រពីសម្ដេចព្រះនរោត្តមសីហនុហើយប្រហែលជាដើម្បីកុំឲ្យសម្ដេចអាក់អន់ប្រតីវៀតណាមបានទទួលស្គាល់យ៉ាងជាក់លាក់ថាខ្សែបន្ទាត់នេះជាព្រំដែនសមុទ្ររវាងប្រទេសទាំងពីរនៅទីក្រុងប៉ារីសនាខែមិថុនាឆ្នាំ1977ផានហៀងបានអនុញ្ញាតឲ្យខ្ញុំជួបធ្វើសម្ភាសន៍មួយនៅពេលនោះការសន្ទនានៅខែឧសភាឆ្នាំ1976
និងទូនីតិដែលគាត់បានសម្ដែងនៅតែស្ថិតក្នុងភាពសម្ងាត់ដដែលខ្ញុំបានសួរគាត់ថាតើក្រុងហាណូយទទួលស្គាល់ខ្សែបន្ទាត់ព្រីវីនេះទេគាត់ឆ្លើយថាបាទព្រោះថានៅពេលនោះយើងពុំដែលបានដឹងពីបញ្ហាព្រំដែនទឹកព្រំដែនបាតសមុទ្រឡើយនិយាយដល់ខ្លីគឺកត្តាថ្មីថ្មីទាំងនេះនេះជារបៀបទទួលស្គាល់ដែលចេះខ្មាស់អៀនមួយថាតាំងពីមានការចាប់ផ្ដើមស្ទង់រោគអណ្ដូងរ៉ែប្រេងកាតក្នុងតំបន់នេះក្នុងទសវត្ស70ក្រុងហាណូយចាំបាច់ត្រូវតែពិនិត្យជំហររបស់ខ្លួនស្ដីអំពីព្រំដែនសមុទ្រឡើងវិញដែរអំណោយដែលឲ្យប្រធនអាក្រក់ក្នុងអំឡុងនៃការជួបសន្ទនាគ្នានៅទីក្រុងភ្នំពេញហៀងបានអះអាងបន្ថែមពីការយល់ព្រមរបស់វៀតណាមក្នុងការបែងចែកកោះនានាតាមគំនូសខ្សែបន្ទាត់ព្រីវីគឺកោះទាំងឡាយដែលនៅខាងជើងត្រូវបានមកកម្ពុជាហើយកោះទាំងឡាយដែលនៅខាងត្បូងត្រូវបានទៅវៀតណាមប៉ុន្តែគាត់បានចោទប្រកាន់ជាថ្មីស្ដីអំពីការកំណត់ព្រំដែនសមុទ្រចំពោះចំណុចនេះគាត់ស្នើមានការគូសបន្ទាត់ព្រំដែនឡើងវិញមិនយូរប៉ុន្មានក្រោយមកនៅពេលចំនួនតាមសង្គ្រាមបកាឡើងដល់កម្រិតខ្ពស់បំផុតនោះក្រុងភ្នំពេញបានឈានរហូតដល់ចោតប្រកាន់សំណើរបស់វៀតណាមថានេះជាគោលបំណងភ្ជាប់ដែនទឹកមួយចំណែកយ៉ាងធំរបស់កម្ពុជាធ្វើជារបស់ខ្លួនសម្រាប់ខ្មែរយល់ថានេះជាភស្តុតាងនៃបំណងវេទីរបស់វៀតណាមមកលើកម្ពុជាយ៉ាងពិតប្រាកដកិច្ចចរចាត្រូវបានផ្អាកដោយគ្មានកំណត់ថ្ងៃជួបគ្នាទៀតឡើយហើយក៏មិនដែលត្រូវបន្តឡើងវិញតទៅសោះជាមួយនឹងការចរចាទាំងនេះគំនិតឲ្យមានការជួបប្រជុំកម្ពុជារវាងប្រទេសទាំងពីរក៏រលាយសូន្យប៉ុន្តែធ្វើបើជួបបរាជ័យនេះក៏ដោយក៏គ្មានប្រទេសណាមួយក្នុងចំណោមប្រទេសទាំងពីរត្រៀមបម្រុងនិងផ្ដាច់ស្ពានមេត្រីនៅឡើយដែរផានហៀងបានវិលទៅក្រុងហាណូយវិញដោយពំនាំសម្បត្តិអញ្ជើញមួយរបស់អៀងសារីឲ្យអ្នកកាសែតវៀតណាមទៅធ្វើទស្សនកិច្ចនៅកម្ពុជាប្រជាធិបតេយ្យផងដែលរហូតមកទល់នឹងពេលនេះត្រូវកាត់ផ្ដាច់ប្រទេសទាំងស្រុងពីពិភពលោកខាងក្រៅនៅខែកក្កដាឆ្នាំ1776ប្រតិភូសារព័ត៌មាននិងទូរទស្សន៍របស់វៀតណាមមួយក្រុមដឹកនាំដោយត្រាញ់ថាន់ស៊ុនអនុប្រធានទីភ្នាក់ងារព័ត៌មានវៀតណាមគឺជាក្រុមអ្នកសារព័ត៌មានបរទេសលើកដំបូងបំផុតដែលធ្វើដំណើរទៅកាន់កម្ពុជាស៊ុនដែលមានអាយុ50ប្លាយឆ្នាំពាក់វ៉ែនតារាងស្គមចំអឹងនិងឆាប់មួម៉ៅត្រូវបានជ្រើសរើសឲ្យធ្វើជាមេដឹកនាំគណៈប្រតិភូពីព្រោះគាត់គឺជាអតីតនិស្សិតនៅក្រុងប៉ារីសហើយជាអ្នកធ្លាប់ជួបប៉ុលពតអៀងសារីនិងអនាគតមេដឹកនាំកម្ពុជាប្រជាធិបតេយ្យជាច្រើនរូបទៀតផងនៅក្នុងឱកាសនោះបុគ្គលដ៏អាកំបាំងប៉ុលពតដែលអត្តសញ្ញាណពិតប្រាកដរកកម្រៃជំនិច្ចការនៅបរទេសនោះទីបំផុតបានចេញទីកំបាំងហើយប៉ុលពតបានអនុញ្ញាតស៊ុនធ្វើបទសម្ភាសន៍មួយហើយយល់ព្រមបណ្ដោយខ្លួនឲ្យអ្នកទាំងនោះថតរូបគាត់តាមចិត្ត4ឆ្នាំក្រោយមកដោយនៅតែឃើញពីការជួបគ្នាស៊ុនបាននិយាយថានៅពេលនោះប៉ុលពតមិនរឹកពីជាបរិសម្នាក់ដែលគួរឲ្យស្រឡាញ់ចូលចិត្តពិតដោយមិនពេញចិត្តនឹងបង្ហាញខ្លួនជាម្ចាស់ផ្ទះគួរសមម្នាក់ក្នុងការសម្ដែងលើកដំបូងគាត់សម្ដែងនឹងការដឹងគុណរបស់កម្ពុជាចំពោះប្រជាជនវៀតណាមជាមិត្តនិងជាបងប្អូនដែលធ្លាប់បានជួយឧបត្ថម្ភកាលពីពេលកន្លងមកក្នុងរឿងនេះតាមដែលគាត់យល់គឺថាមិត្តភាពនិងសាមគ្គីភាពរវាងប្រទេសទាំងពីរមានលក្ខណៈព្រមគ្នាជាបញ្ហាយុទ្ធសាស្ត្រមួយផងនិងមនោសញ្ចេតនាដ៏ខ្ពង់ខ្ពស់មួយផងក្នុងឱកាសនៃការសម្ភាសន៍មួយនៅទីក្រុងហូជីមិញកាលពីឆ្នាំ1981ស៊ុនបានធ្វើអធិប្បាយថាគោលបំណងក្នុងការអញ្ជើញអ្នកសារព័ត៌មានវៀតណាមរបស់កម្ពុជាគឺដើម្បីជួសជុលរូបភាពរបស់ខ្លួនដែលខូចខាតដោយសារការទិញទានរបស់ពួកបច្ចឹមប្រទេសដំបូងគេដែលបានទៅធ្វើទស្សនកិច្ចនៅប្រទេសនេះកាលពីខែមីនាឆ្នាំ1976ពលពតគិតថាវៀតណាមនឹងត្រូវគាត់ប្រើប្រាស់សម្រាប់គម្រោងការនេះហើយគាត់មិនដែលគិតខុសឡើយប៉ុន្តែដល់ត្រូវធ្វើឲ្យទាស់ភ្នែកទាស់ត្រចៀកខ្លាំងវ៉ាងតុងដែលជាមនុស្សភ្នែកមុតដូចជាខ្លាព្រៃហើយដែលគ្មានអ្វីអាចគេចផុតពីក្រសែភ្នែករបស់គាត់នោះបានមានតម្លៃទាល់តែគ្មានចំណាប់អារម្មណ៍អវិជ្ជមានណាមួយលេចឡើងក្នុងដំណឹងស្ដីពីព័ត៌មានរបស់គាត់ឡើយសុនបានរំលឹកថាក្រុមទូតទទួលរបស់យើងមានការលំបាកយ៉ាងខ្លាំងក្នុងការស្វែងជួបប្រជាកសិករប្រកបដោយទឹកមុខញញឹមរស់រាយដែលជាប់រវល់កសាងប្រទេសជាតិឡើងវិញអ្នកទាំងនោះមានសភាពដូចជាមនុស្សមូមងក្នុងចិត្តនិងក្រៀមក្រំដែលបង្ហាញឲ្យឃើញទុក្ខលំបាកវេទនារបស់ខ្លួនខ្លាំងណាស់ទុនបានឈានរហូតដល់ហាមិនឲ្យផ្សាយឃ្លាមួយដែលអត្ថបទមួយរបស់ស៊ុនក្នុងកាសែតញិនសិមទៀតផងអ្នកកាសែតបានសរសេរថាទីក្រុងនានាសុទ្ធតែស្ងាត់ជ្រងំប្រជាជនទៅធ្វើស្រែចម្ការទាំងអស់
តាមនិពន្ធនយោបាយកសែថាវាប្រសើរជាងដែលត្រូវគេយកចិត្តទុកដាក់ចំពោះការខូចខាតដោយសារសង្គ្រាមដែលបង្កឡើងដោយលន់នល់និងសហរដ្ឋអាមេរិកការធ្វើទស្សនកិច្ចសម្បូរទៅដោយភាពជានិមិត្តរូបគួរព្រឺខ្លាចតតែជាច្រើនឆ្នាំក្រោយមកទើបបានទងប្រាប់ឲ្យដឹងពីកាយវិការប្រកបដោយគំនិតឈ្នានីសរបស់ពូពតមកលើរូបគាត់ជាចំនួនចំនួនមេដឹកនាំខ្មែរក្រហមបានផ្ញើសត្វក្រពើមួយក្បាលមកឲ្យគាត់គឺកងក្រពើមួយប៉ុន្តែរឿងនេះវាអាចថាពូពតមានគំនិតមួយផ្សេងទៀតក្នុងខួរក្បាលរបស់គាត់ក្នុងបណ្ដាឆ្នាំជាបន្តបន្ទាប់មកការឃោសនាតែប្រមាណរបស់ខ្មែរក្រហមគឺបានដាក់សម្បត្តិនាមឲ្យវៀតណាមជារឿយៗថាពួកក្រពើរមឹកគុណក្នុងលំដាប់នៃភាពតានតឹងនៃទំនាក់ទំនងផ្សេងផ្សេងរបស់ខ្លួនជាមួយប្រទេសចិននិងកម្ពុជាឡើងកាន់តែខ្ពស់នោះក្រុងហាណូយបានបង្កើតកិច្ចខិតខំប្រឹងប្រែងរឹតតែខ្លាំងឡើងថែមទៀតដើម្បីភ្ជាប់ទំនាក់ទំនងមិត្តភាពជាមួយពិភពលោកមិនមែនកុម្មុយនីសឡើងវិញភ្លាមៗបន្ទាប់ពីបានទទួលជ័យជំនះនៅពេលដំបូងពួកវៀតណាមបានបរិហារជាសាធារណៈដល់បណ្ដាប្រទេសប្រឆាំងកុម្មុយនីសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅថាអាស៊ានយ៉ាងខ្លាំងចំពោះការសុំក្រឡុំរបស់គេជាមួយចក្រភពអាមេរិកវៀតណាមបានទាមទារធ្វើការរំលាយចោលនៅមូលដ្ឋានអាមេរិកកាំងទាំងអស់ដែលមាននៅប្រទេសថៃនិងហ្វីលីពីនប៉ុន្តែនៅចុងឆ្នាំ1975ក្រុងហាណូយអាចខ្លាំងខ្លាញ់ពីការសម្រេចចិត្តរបស់ពួកចិនដែលបានពងប្រមូលបណ្ដាប្រទេសអាស៊ានឲ្យរួបរวมក្នុងយុទ្ធសាស្ត្រមួយប្រឆាំងសូវៀតនិងប្រឆាំងវៀតណាមផងដែរជាពិសេសវៀតណាមក៏គាត់សម្គាល់ឃើញនឹងការខ្នះខ្នែងរបស់ក្រុងប៉េកាំងក្នុងបំណងជួយធ្វើមានការខិតចូលគ្នារវាងកម្ពុជានិងប្រទេសថៃថែមទៀតប្រទេសចិនបានកែសម្រួលទំនាក់ទំនងផ្សេងផ្សេងរបស់ខ្លួនជាមួយប្រទេសថៃឲ្យមានប្រក្រតីឡើងវិញគឺមិនដល់មួយខែផងបន្ទាប់ពីទីក្រុងព្រៃនគរដួលរលំក្នុងពេលដែលវៀតណាមផ្អាកទុករឿងនេះមួយអន្លើសិននៅខែតុលាឆ្នាំ1976ដោយសារការជួយជំរុញរបស់ចិនអ៊ីងសារីបានចាប់ផ្ដើមតាក់ទងមួយជំហានមុនដោយធ្វើដំណើរទៅកាន់ក្រុងបាងកកតាមយន្តហោះចិនមួយគ្រឿងទោះជាប្រទេសវៀតណាមចាត់ទុកខ្លួនឯងថាកងឈិនមុខនៅលទ្ធិសង្គមនិយមក្នុងភូមិភាគអាស៊ីអាគ្នេយ៍និងជាចំហិច្ឆតាប្រែខ្លាយខ្លួនជាអ្នកដឹកនាំបណ្ដាចលនាបដិវត្តក្នុងតំបន់នេះក៏ដោយក៏ពួកមេដឹកនាំរបស់ខ្លួនសុទ្ធតែយល់ថាអ្វីដែលជាអតិភិបគឺត្រូវខិតខំស្ដារសេដ្ឋកិច្ចដែលបំផ្លិចបំផ្លាញដោយសារសង្គ្រាមឡើងវិញម្យ៉ាងទៀតក្នុងប្រទេសនៅអាស៊ីអាគ្នេយ៍ទាំងអស់បណ្ដាចលនាបដិវត្តដែលធ្វើការតស៊ូដោយអាវុធបណ្ដាឆ្លងផុតពីដំណាក់កាលដែលទើបនឹងចាប់ផ្ដើមឡើយដូច្នេះក្រុងហាណូយពុំមានការជឿទេគឺត្រូវតែសម្របសម្រួលជាមួយរបបគ្រប់គ្រងនៅនឹងកន្លែងជាមុនការធ្វើឲ្យមានទំនាក់ទំនងជាមួយបណ្ដាប្រទេសជិតខាងមានប្រក្រតីភាពឡើងវិញបានខ្លាយទៅជាកតាបកិច្ចមួយសម្រាប់មូលហេតុផ្សេងៗខាងនយោបាយក៏ដូចជាសេដ្ឋកិច្ចដើម្បីឲ្យទទួលបានជំនួយនិងអន្តរាគមន៍ពីបណ្ដាប្រទេសលោកខាងលិចប្រទេសវៀតណាមមិនត្រូវធ្វើខ្លួនឲ្យលិចឡើងជាអ្នកនាំឲ្យមានអធិធិឲ្យមានការវឹកវរឡើយទោះជាមានអ្វីកើតឡើងក៏ដោយក្រុងប៉េកាំងលែងឆ្លើយតបនៅថ្ងៃទី5ខែកក្កដាគឺ3ថ្ងៃបន្ទាប់ពីការប្រកាសជាផ្លូវការនៃការបង្រួមប្រទេសដែលរដ្ឋាភិបាលបដិវត្តន៍បដិអសន្ននិងសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមសម្រេចប្រសិទ្ធនាមថ្មីថាសាធារណរដ្ឋសង្គមនិយមវៀតណាមនោះក្រុងហាណូយបានថ្លែងប្រកាសជាសាធារណៈនៃកម្មវិធីមួយមាន4ចំណុចក្នុងគោលបំណងរៀបចំនិងពង្រឹងទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការក្នុងវិស័យជាច្រើនជាមួយប្រទេសផ្សេងៗនៅអាស៊ីអាគ្នេយ៍ដោយឈលលើមូលដ្ឋាននៃការគោរពឯករាជ្យជាតិទៅវិញទៅមកទំនាក់ទំនងនេះបានហាមមិនឲ្យមានការផ្ដោតជាមូលដ្ឋានផ្សេងៗសម្រាប់ការឈ្លានពានទាំងអស់របស់ប្រទេសទី3ឡើយប្រឆាំងនឹងប្រទេសហត្ថលេខីណាមួយឡើយទោះជាដៅចំពោះក្តីឬមិនចំពោះក្តីភាពតាក់ទងគ្នាជាអ្នកចិត្តខាងល្អគឺត្រូវគិតដល់ស្ថានភាពដល់ឡែករបស់ប្រទេសនីមួយៗដើម្បីជាគុណប្រយោជន៍យ៉ាងធំដល់ឯករាជ្យភាពសន្តិភាពនិងអព្យាក្រឹតភាពពិតប្រាកដក្នុងតំបន់មួយសប្តាហ៍ក្រោយមកផាន់ហៀងបានចេញដំណើរទៅធ្វើទស្សនកិច្ចនៅប្រទេសហ្វីលីពីនម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងភូមាក្នុងដំណើរទស្សនកិច្ចនេះគាត់បានប្រឹងប្រែងនិយាយដោះសារពីការបរិហារឫគុណផ្សេងៗដែលថាក្នុងអតីតកាលប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុងហាណូយបានដែលខ្ជិះខ្ជីពេលវេលាប្រឆាំងនឹងបណ្ដាប្រទេសអាស៊ានសោះឡើយការអះអាងរបស់គាត់មានលក្ខណៈប៉ិនប្រសប់មែនគាត់បានបកស្រាយថាអ្នកកសែតបានសរសេរអ្វីៗតាមតែគេយល់ដឹងប៉ុន្តែពុំមែនជាចំហររបស់រដ្ឋាភិបាលទីមានតែប្រទេសសង្ហបុរីមួយប៉ុណ្ណោះដែលចេះតែសង្ស័យចំពោះមុខនៅបំណងជាអ្នកជិតខាងល្អដែលសម្ដែងឲ្យឃើញដោយក្រុងហាណូយ
ប្រទេសអាទិត្យអាទិត្យហាក់ដូចជាត្រូវធ្វើឲ្យចាប់អារម្មណ៍ចំពោះសម្បកក្រៅនៃភាពស្មោះត្រង់អស់ពីដួងចិត្តនេះបើទុកជារណ្ដៅមនោគមវិជ្ជាខណ្ឌចិត្តក៏ដោយហ៊ានបានស្វែងរកចំណងមិត្តភាពរបស់គាត់ជាថ្មីដោយលះបង់អេរយាបតគម្រាមកំហែងគីនៅពេលនេះក្រុងហាណូយបានបញ្ចេញស្នាមញញឹមរបស់ខ្លួនឲ្យគេឃើញម្ដងបណ្ដាប្រទេសនៃសមាគមអាស៊ានអាចត្រឹមតែធ្វើឲ្យធូរស្រាលក្នុងចិត្តប៉ុណ្ណោះក្រោយទស្សនកិច្ចរបស់ហៀងនៅទីក្រុងកូឡាឡាំពួរមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងការបរទេសម៉ាឡេស៊ីបានប្រាប់រឿងអាកំបាំងឲ្យខ្ញុំដឹងថាយើងចាប់អារម្មណ៍ថាវៀតណាមខំប្រឹងប្រែងធ្វើឲ្យប្រទេសរបស់ខ្លួនស្ថិតនៅចម្ងាយស្មើគ្នារវាងក្រុងប៉េកាំងនិងក្រុងមូស្គូហៀងបានអះអាងប្រាប់ម៉ាឡេស៊ីថាប្រទេសរបស់គាត់ប្រឆាំងជំទាស់នឹងគោលបំណងចង់ត្រួតត្រាគេគ្រប់បែបយ៉ាងរបស់បណ្ដាប្រទេសមហាអំណាចនិងមិនអនុញ្ញាតឲ្យប្រទេសណាមួយប្រើប្រាស់មូលដ្ឋាននាវាចរនៅឆកសមុទ្រកំរាញ់ឡើយគូសន្ទនារបស់ខ្ញុំមន្ត្រីជាន់ខ្ពស់ម៉ាឡេស៊ីក៏សង្កត់ឃើញថាប្រកបណាស់គាត់ធ្វើជានិយាយដៀមដាមរុស្ស៊ីហើយពាក្យសម្ដីរបស់គាត់ដែលនិយាយទៅកាន់ប្រទេសមិនមែនគុំមនីមួយមានលក្ខណៈមិនសមស្របតាមស្ថានភាពឡើយពួកម៉ាឡេស៊ីបានវិនិច្ឆ័យគួរឲ្យចាប់អារម្មណ៍ខ្លាំងថាអ្នកការទូតទាំងអស់ទាំងពួកសូវៀតទាំងពួកសម្ព័ន្ធមិត្តអឺរ៉ុបខាងកើតរបស់គេសុទ្ធតែបង្ហាញឲ្យឃើញនូវការងឿងឆ្ងល់យ៉ាងខ្លាំងពីពាក្យសម្ដីភ្ញៀវវៀតណាមរបស់គាត់ក្រៅពីការកំប្លែងលេងសើចមួយនៅពេលកំពុងហោះឆ្លងកាត់ពីលើក៏ស្ប៉ាត់លីរបស់យើងតាមផ្លូវហោះហើរពីទីក្រុងម៉ានីលមកទីក្រុងកូឡាឡាំពួរហៀងពុំនិយាយពាក្យដៀមដាមណាមួយចំពោះការទាស់ទែងគ្នាជាមួយប្រទេសចិនតទៅសោះចំពោះមុខប្រតិបត្តិការដាក់ស្នាយរបស់វៀតណាមនៅអាស៊ីអាគ្នេយ៍ប្រទេសចិនបានរក្សាភាពស្ងៀមស្ងាត់មិននិយាយអ្វីទាំងអស់គឺជាភាពស្ងៀមស្ងាត់មួយដែលផ្ទុកទៅដោយការគំរាមកំហែងយ៉ាងធ្ងន់ទីភ្នាក់ងារសារព័ត៌មានចិនថ្មីដែលមានទំលាប់រាយការណ៍ពីព្រឹត្តិការណ៍សំខាន់សំខាន់ទាំងផ្នែកផ្ទៃក្នុងនិងផ្នែកការទូតតាក់ទងនឹងប្រទេសវៀតណាមនោះគ្មានបានដឹងទាំងស្រុងពីដំណើរព័ត៌ជុំវិញអាស៊ីអាគ្នេយ៍របស់ហ៊ានឡោយប៉ុន្តែជាច្រើនថ្ងៃក្រោយការវិលត្រឡប់របស់គាត់មកប្រទេសវិញវិសុពេកាំងបានធ្វើបទអត្ថាធិប្បាយមួយព្រមមានឲ្យបណ្ដាប្រទេសអាស៊ានប្រុងប្រយ័ត្នប្រឆាំងទល់នឹងការប៉ុនប៉ងរបស់សូវៀតក្នុងការជ្រៀតចូលនិងការវិទីក្នុងតំបន់នេះដរាបណាប្រជាជនអាស៊ីអាគ្នេយ៍រួបរួមគ្នាយ៉ាងជិតស្និទ្ធនិងបន្តប្រយុទ្ធតស៊ូដរាបនោះពួកគេនឹងធ្វើឲ្យសត្រូវរួមបាត់សេចក្តីក្លាហានហើយការធ្វើដូច្នេះអាចឲ្យប្រជាជនទាំងនោះការពារឯករាជ្យភាពនិងអធិបតេយ្យភាពផ្ទាល់ខ្លួនប្រកបដោយភាពជោគជ័យការបដិឆេទនៃការផ្សាយតាមវិសុគ្មានអ្វីគួរឲ្យសង្ស័យឡើយចំពោះប្រទេសដែលកំណត់ដោយក្រុងប៉េកាំងថាជាភ្នាក់ងារនៃការជិតចូលរបស់សូវៀតទោះបីជាប្រទេសចិនជៀសវាងមិនបរិហាប្រទេសវៀតណាមដោយចេញឈ្មោះក៏ដោយក៏ជនជាតិវៀតណាមខ្លះមិនលាក់បាំងការរួមទស្សនៈរបស់ខ្លួនជាមួយសហភាពសូវៀតប្រឆាំងនឹងប្រទេសចិនដែរឧទាហរណ៍ក្នុងការធ្វើសម្ភាសន៍មួយដែលផ្ដល់ដល់អ្នកកាសែតស៊ុយអែតអេរិកឈៀវ៉ាងតុនបាននិយាយដោយមិនញញើតមាត់ថាតាមលក្ខណៈជាក់ស្ដែងផលប្រយោជន៍របស់សូវៀតត្រូវគ្នាជាមួយនឹងផលប្រយោជន៍របស់វៀតណាមដែរដែលត្រូវកាត់បន្ថយឥទ្ធិពលរបស់ប្រទេសចិននៅក្នុងផ្នែកនេះនៃពិភពលោកសម្ដីសន្ទនានេះបានដកស្រង់ជាសំអាងដោយពួកមេដឹកនាំចិននៅពេលក្រោយមកថាជាឧទាហរណ៍នៃការប្រមាថដ៏ធ្ងន់ធ្ងរមកលើប្រជាជនចិនដោយពួកវៀតណាមពេញធរៈវេលានៅរដូវក្តៅឆ្នាំ1976ប្រទេសចិនត្រូវជាប់រវល់យ៉ាងខ្លាំងដោយសារការតស៊ូផ្ទៃក្នុងរបស់ខ្លួនប្រឆាំងទល់នឹងការវិលុកផ្នែកការទូតរបស់វៀតណាមក្រៅពីពាក្យប្រកួតដែលបិទបាំងការឃោសនារបស់ខ្លួនតាំងពីបំណាច់ឆ្នាំ1973ការយល់លែងនយោបាយរបស់បកកុម្មុយនីសចិនមានការបែកបាក់គ្នាយ៉ាងខ្លាំងការខ្វែងគំនិតគ្នានេះបានធ្វើឲ្យពួកយុទ្ធជនដើរតាមមាគ៌ាប្រតិបត្តិនិយមរបស់ជួនឡាយដែលខំប្រឹងរកផ្លូវទប់ទល់នឹងការគំរាមកំហែងរបស់សូវៀតដោយការបង្កើតសហប្រតិបត្តិការមួយជាមួយសហរដ្ឋអាមេរិកនោះត្រូវប្រឈមមុខនឹងពួករ៉ាឌីកាល់មួយក្រុមដឹកនាំដោយយ៉ាងជុងជីវនិងវ៉ាងហុងវែនដែលអួតអាងដូចគ្នាពីការប្រឆាំងដល់អង្អាចចំពោះមហាអំណាចផុតលេខទាំងពីរនិងការគ្រប់គ្រងចំពោះការប្រយុទ្ធតស៊ូដោយអាវុធប្រឆាំងនឹងចក្រពត្តិនិយមទាំងអស់ដល់អង្អាចពួករ៉ាឌីកាល់ក៏ជាយុទ្ធជនដែលមិនមានជាប់លក្ខខណ្ឌនឹងខ្មែរក្រហមដែរពួកនេះបានធ្វើឲ្យអ្វីៗជឿនលឿនទៅមុខសន្សឹមសន្សឹមដោយហេតុថាកណ្ដាប់ដៃដៃរបស់ម៉ៅបានបន្ធូរការរត់រួចរបស់គាត់ជាលំដាប់ហើយការទប់ទល់របស់ជូក៏ធ្លាក់ចុះដែរនៅឆ្នាំ1974និង75ការរិះគន់របស់ពួកនេះប្រឆាំងនឹងការខិតចូលចិត្តជាមួយសហរដ្ឋអាមេរិកមានសភាពយ៉ាងជូរចត់បំផុត
ម្យ៉ាងទៀតពួកគេបានបរិហារពិភពធូរស្រាលរវាងសូវៀតនិងអាមេរិកកាំងទៀតផងដែលតាមមតិពួកគេថានេះគឺជានយោបាយដែលជួយឲ្យបានសម្រេចមរណភាពរបស់ជូនៅខែមករាឆ្នាំ1976ត្រូវបានបន្ត3ខែក្រោយមកគឺនៅខែមេសាដោយការបណ្តេញចេញពីដំណែងនៅមនុស្សដៃស្ដាំរបស់គាត់គឺតេងសាភីងតរយៈភាពនៅបពុះផ្សេងៗក្នុងការយល័យនយោបាយបានប្រែប្រួលជាគុណប្រយោជន៍ដល់ពួករ៉ាឌីកាល់ម្ដងហ្វាងគូហេដែលមានដើមកំណើតនៅខេត្តហ៊ូណានហើយដែលគេរួមបញ្ចូលគ្នាក្នុងក្រុមរ៉ាឌីកាល់នោះត្រូវបានតែងតាំងជារដ្ឋមន្ត្រីទី1ពេញឋានៈប៉ុន្តែជោគជ័យនេះពុំមានលក្ខណៈជាស្ថាពរទេនៅព្រហៀមថ្ងៃទី9ខែកញ្ញាម៉ៅដែលជាអាជ្ញាកណ្ដាលធំបានចាក់ចេញពីឆាកនយោបាយវាសនារបស់ប្រទេសចិននឹងត្រូវសម្ដែងជាថ្មីក៏ដូចជាអរិយាបថរបស់ខ្លួនដែលត្រូវប្រឈមនឹងពិភពលោកខាងក្រៅដែរដោយដែលប្រជាជនចិនរាប់លាននាក់បណ្ដាមានដឹកនាំនៃពិភពលោកទាំងមូលហើយដោយឡែកពួកមានដឹកនាំក្រុងមូស្គូក្រុងវ៉ាស៊ីនតោនក្រុងហាណូយនិងក្រុងភ្នំពេញបានបែរការសម្លឹងមើលរបស់ពួកគេឆ្ពោះទៅក្រុងប៉េកាំងវិញម្ដងការនឹកសង្ឃឹមបានចាប់ផ្ដើមសម្ដេចព្រះនរោត្តមសីហនុមកនៃជ័យជំនះគឺនៅក្រុងប៉េកាំងដែលសម្ដេចព្រះនរោត្តមសីហនុទ្រង់ជ្រាបពីការដួលរំលំរបស់ក្រុងភ្នំពេញនៅក្នុងភូមិគ្រឹះដ៏ឆើតឆាយរបស់ព្រះអង្គស្ថិតនៅតាមវិធីមួយឈ្មោះប្រឆាំងចក្រពត្តិនិយមលិខិតជាទូលលេខមួយដែលផ្ញើថ្វាយដោយមន្ត្រីចិនម្នាក់ប្រាប់ឲ្យដឹងថានៅព្រឹកថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមជាសម្ព័ន្ធមិត្តរបស់ព្រះអង្គតាំងពី5ឆ្នាំមុនបានដើរចូលក្រុងភ្នំពេញហើយលោកលន់ណុលឧត្តមសេនីយ៍ខ្វិនជឺជាមេនៃរដ្ឋប្រហារតម្លាក់សម្ដេចសីហនុកាលពីឆ្នាំ1970បាននិរទេសខ្លួនទៅកាន់សហរដ្ឋអាមេរិកបាត់ទៅហើយពួកក្បត់ខ្លះដែលធ្លាប់សហការជាមួយលន់ណុលបានរត់ភៀសខ្លួនចេញពីប្រទេសខ្លះចុះចាញ់នៅចំពោះមុខខ្មែរក្រហមសង្គ្រាមត្រូវបានបញ្ចប់ការប្រថុយប្រថានដែលសម្ដេចប្រទេសនៅខែមេសាឆ្នាំ1970ក្នុងការរួបរួមជាមួយពួកកុម្មុយនីសដែលជាសត្រូវគ្មានទីបំផុតរបស់ព្រះអង្គនោះត្រូវបានតបស្នងមកវិញសម្ដេចក៏ទទួលបានកិត្តិយសរបស់ព្រះអង្គឡើងវិញដែរក្រោយរដ្ឋប្រហារបណ្ដាដំសេនីអ្នកនយោបាយប្រតិកិរិយាដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួននិងដែលធ្លាប់ជឿថាអាចសំអុយព្រះកិត្តិនាមរបស់ព្រះអង្គនោះបានបោះបង់គម្រោងការជាប្រវត្តិសាស្ត្រនេះទៅវិញជាព្រះមហាក្សត្រដែលត្រូវនិរទេសជាបិតាឯករាជ្យរបស់ប្រទេសកម្ពុជាព្រះអង្គគ្មានប្រតិយបញ្ចប់អាជីពនយោបាយដ៏អភ័ព្វរបស់ព្រះអង្គឡើយប៉ុន្តែព្រះអង្គមានលក្ខណៈប្រកបនិយមណាស់ដែលអាចវិនិច្ឆ័យជាមុនថាជ័យជំនះរបស់ខ្មែរក្រហមអាចមានន័យថានេះជាទីបញ្ចប់នៃទូរនីតិរបស់ព្រះអង្គជានិមិត្តរូបនៃឯកភាពនិងភាពស្របច្បាប់របស់ចលនាតស៊ូផងដែរត្រូវបានសាកសួរនៅឆ្នាំ1973ក្នុងពេលដែលព្រះអង្គលែងមានផលប្រយោជន៍ណាមួយសម្រាប់សម្ព័ន្ធមិត្តរបស់ព្រះអង្គហើយនោះសម្ដេចបានព្យាករទុកជាមុនថាពួកគេនឹងខ្ជាក់ខ្ញុំចោលម្ដងទៀតដូចជាគេខ្ជាក់ក្របផ្លែសេរីចោលអញ្ចឹងនៅក្រុងប៉េកាំងបដកម្មជាច្រើនបានត្រូវគេបំផុសឡើងដើម្បីអបអរសាទរជ័យជំនះនេះបន្ទាប់មករយៈពេលជាច្រើនសប្ដាហ៍បានកន្លងផុតទៅយាងព្រះអង្គត្រឡប់ទៅប្រទេសកម្ពុជាដែលទើបរំដោះឡើយសម្ដេចសីហនុអាចសន្និដ្ឋានថាពេលវេលាដែលគួរឲ្យខ្លោចផ្សាបំផុតបានមកដល់ហើយសម្ដេចបានមានបន្ទូលនឹងពួកតំណាងខ្មែរក្រហមនៅរដ្ឋធានីចិនថាសូមអនុញ្ញាតឲ្យខ្ញុំវិលត្រឡប់ទៅក្រុងភ្នំពេញវិញបើសិនជាអស់លោកមិនត្រូវការសេអនុក្នុងឋានៈជាព្រះប្រមុខរដ្ឋគឺជាករណីកិច្ចរបស់អស់លោកខ្ញុំមិនប្រាថ្នាចង់បានមុខតំណែងទីទីប៉ុន្តែខ្ញុំចង់រស់នៅប្រទេសកម្ពុជាខ្ញុំលែងចង់ធ្វើជាអ្នកភៀសខ្លួនម្នាក់ទៀតហើយខ្មែរក្រហមបានឆ្លើយតបនឹងព្រះអង្គថាព្រះករុណាថ្លៃពិសេសព្រះអង្គនឹងត្រូវយាងវិលទៅវិញប៉ុន្តែពុំមែននៅពេលភ្លាមៗនោះទេពួកគេបានបន្ថែមថាសម្រាប់ពេលនេះយើងមានបញ្ហាជាច្រើនដែលត្រូវដោះស្រាយយើងមិនចង់ឲ្យព្រះអង្គចូលលោកលំក្នុងបញ្ហានោះឡើយជាការជាក់ច្បាស់ណាស់ថាខ្មែរក្រហមមិនចូលចិត្តប្រថុយគ្រោះថ្នាក់ដល់យើងសម្ដេចមកកម្ពុជាវិញឡើយសពរសធរនិងប្រជាប្រិយភាពរបស់ព្រះអង្គបានធ្វើឲ្យខ្មែរក្រហមភ័យបារម្ភជាខ្លាំងក្នុងរយៈពេលដែលសម្ដេចសីហនុនៅរងចាំខ្មែរក្រហមបានបន្តជម្លៀសប្រជាជនទាំងអស់ចេញពីទីក្រុងទាំងតូចទាំងធំហើយពង្រីកប្រជាជនទីក្រុងដែលចម្លងមេរោគដោយពួកចក្រពត្តិនិងពួកប្រតិកិរិយាទៅគ្រប់ទិសទីនេះគឺជាការចាប់ផ្ដើមនៃបដិវត្តន៍ដ៏ល្បីល្បាញមួយតាំងតែពីការចាប់ផ្ដើមចងសម្ព័ន្ធភាពរបស់ព្រះអង្គនៅឆ្នាំ1970
សម្ព័ន្ធមិត្តខ្មែរក្រហមរបស់ព្រះអង្គបានចាត់ទុកសម្ដេចដែលធ្លាក់ពីតំណែងក្នុងទូនីតិសាមញ្ញធម្មតាដែលគ្មានអំណាចពិតប្រាកដឡើយសម្ណាទាំងឡាយរបស់ព្រះអង្គម្ដងហើយម្ដងទៀតដើម្បីយាងធ្វើទស្សនកិច្ចក្នុងតំបន់ដែលត្រួតត្រាដោយពួកទ័ពព្រៃបានត្រូវបដិសេធជាញឹកញយព្រោះតែមូលហេតុសន្តិសុខសម្រាប់អតីតព្រះមហាក្សត្រព្រះជន53ព្រះវស្សាអង្គនេះអ្វីដែលធ្វើឲ្យធន់ទ្រាំជាងគេគឺវត្តមាននៃគៀកកិតជាប់ជាប្រចាំនៃមេដឹកនាំខ្មែរក្រហមម្នាក់ដែលព្រះអង្គធ្លាប់ស្អប់ខ្ពើមគឺបងទី2អៀងសារីជាតំណាងចលនាតស៊ូប្រចាំការនៅទីក្រុងប៉េកាំងដែលធ្វើព្រះអង្គនឹកឃើញដល់ពួកទីប្រឹក្សាបារាំងដែលតាមព្រះអង្គប្រកាសពីក្រោយគ្មានឈប់ឈរពេញរយៈពេលនៃបណ្ដាឆ្នាំដែលព្រះអង្គធ្លាប់ធ្វើជាព្រះមហាក្សត្រអាយ៉ងនៃប្រទេសមួយដែលត្រួតត្រាដោយប្រទេសបារាំងដែរក្នុងឱកាសនៃពិធីដំណើរទៅកាន់ក្រុងហាណូយក្នុងឆ្នាំ1973សម្ដេចសៀនុដែលទុកប្រទេសលែងបានបង្កឲ្យមានឧបទ្ទវហេតុការទូតមួយដោយចង្អុលប្រាប់លោកហ្សង់គ្រីស្តូអូបែលអាយកៈរដ្ឋទូតស៊ុយអែតប្រចាំក្រុងហាណូយដែលអញ្ជើញមកសាកសួរសុខទុក្ខសម្ដេចនៅនិវេសនដ្ឋានរបស់ព្រះអង្គនៅអ្នកដែលចាំឃ្លាំមើលដល់តឹងតែងរបស់ព្រះអង្គនេះសម្ដេចបានអូនត្អែដោយសម្លេងមុតស្រួចថាមនុស្សដ៏គួរឲ្យស្អប់របៀបអៀងសារីនេះបានចំណាយពេលវេលាទាំងអស់របស់គាត់ដើម្បីតាមយកការខ្ញុំនៅពេលកំពុងចាកចេញពីបន្ទប់សម្ដេចបានមានបន្ទូលទៀតថាសូមលោកអាយអគ្គរដ្ឋទូតសម្លឹងមើលខាងក្រោមវាំងនោននេះលោកនឹងឃើញចុងស្បែកជើងរបស់គាត់មិនខានគឺគាត់នៅឈរពីក្រោយនោះជានិច្ចដើម្បីលួចស្ដាប់ខ្ញុំមានបន្ទូលដោយត្រូវធ្វើឲ្យទីទើក្នុងចិត្តលោកអូបែលពុំហ៊ានពិនិត្យមើលឲ្យឃើញថាមែនឬមិនមែនឡើយនៅខែមីនាឆ្នាំ1973ខ្មែរក្រហមបានត្រួតត្រាទឹកដីកម្ពុជាមួយភាគយ៉ាងធំការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសមានន័យថាជាការផ្អាកការទម្លាក់គ្រាប់បែកមួយរបស់អាមេរិកកាំងនៅប្រទេសវៀតណាមអំណេះតទៅផ្លូវលំហោជីមិញលែងជាផ្លូវគ្រោះថ្នាក់ទៀតហើយហេតុនេះសម្ដេចសេនុបានត្រូវខ្មែរក្រហមអនុញ្ញាតឲ្យធ្វើដំណើរជាលើកដំបូងរបស់ព្រះអង្គមកកាន់តំបន់រំដោះនានានៅកម្ពុជានេះគឺជាការលួងលោមព្រះទ័យមួយចំពោះព្រះអង្គប៉ុន្តែក្នុងពេលជាមួយគ្នានោះព្រះអង្គជ្រាបថាព្រះអង្គលែងមានតំណែងមួយក្នុងកម្ពុជាថ្មីដែលត្រួតត្រាដោយខ្មែរក្រហមទៀតហើយសម្ដេចនិងព្រះមហេសីមុនិចតែងត្រូវបានតាមដានដោយពួកកម្មាភិបាលខ្មែរក្រហមដូចស្រមោលអន្តោតាមប្រានក្នុងរយៈពេលនៃព្រះរាជដំណើររបស់ព្រះអង្គដោយមិនបណ្ដោយឲ្យព្រះអង្គទាំងពីរជួបប្រស័យតាក់ទងជាមួយប្រជាជនផ្ទាល់ឡើយព្រះអង្គតូតឃើញតែទឹកមុខគួរឲ្យខ្លាចនៃវងប្រជាជនដែលគេតម្រូវឲ្យមកសម្រាប់តែលើកកណ្ដាប់ដៃជាសង្វាក់និងស្រែកជ័យយខុសប៉ុណ្ណោះសម្ដេចពុំអាចធ្វើតាមទម្លាប់ពីមុនរបស់ព្រះអង្គគឺការប្រឡែងព្រះកាយចូលទៅក្នុងវងមហាជនកាន់ពណ៌អ្នកដែលមានស្វាមីភក្តិដែលរួមជុំចិត្តព្រះអង្គក្នុងសម្រេចថាសម្ដេចអើឡើយជួនឡាយដែលជាមិត្តនិងជាអ្នកគាំពារសម្ដេចបានដឹងយ៉ាងច្បាស់ថាសម្ដេចបានអត់ធ្មត់ទទួលរងអំពើមួយទាំងអអន់ព្រះទ័យហើយបានជួយរំលែកការព្រួយបារម្ភរបស់ព្រះអង្គចំពោះពួកជ្រុលនិយមខ្មែរក្រហមដែរតាំងពីខែកុម្ភៈឆ្នាំ1973ជួបបាននិយាយប្រាប់ Kissinger រដ្ឋមន្ត្រីការបរទេសអាមេរិកអនុប្រធានាធិបតី Nixon ជាសម្ងាត់ថាវាហាក់ដូចជាមិនអាចទៅរួចដែលថាកម្ពុជាប្រែក្លាយទៅជាក្រហមទាំងស្រុងនោះគាត់បានសង្កត់បញ្ជាក់ថាបើសិនជាគេលបងពិសោធន៍ពីរឿងនេះគេគ្មានបានអ្វីក្រៅតែពីធ្វើឲ្យបញ្ហាទាំងឡាយកាន់តែស្មុគស្មាញឡើយតាមមតិគាត់ថាគេត្រូវតែដាក់សម្ដេចឲ្យកាន់អំណាចនៅក្រុងភ្នំពេញឡើងវិញប៉ុន្តែការប៉ុនប៉ងតែប៉ុន្មានរបស់គាត់ដើម្បីញ៉ាំងឲ្យសហរដ្ឋអាមេរិកភ្ជាប់ការសន្ទនាជាមួយសម្ដេចសេនុជាថ្មីនឹងឈានទៅរកដំណោះស្រាយសម្របសម្រួលមួយនោះបានត្រូវបរាជ័យពីឆ្នាំក្រោយមកនៅពេលដែលសហរដ្ឋអាមេរិកយល់ព្រមទាត់ចោលលន់លនិងស្នើយាងសម្ដេចត្រឡប់មកមាតុប្រទេសវិញចម្បាំងតបព្រៃរបស់ខ្មែរក្រហមឈានជិតដល់ជ័យជំនះស្រេចទៅហើយប្រធានស្ថានបេសកកម្មទំនាក់ទំនងរបស់សហរដ្ឋអាមេរិកនៅទីក្រុងប៉េកាំងគឺលោកសូប៊ូក្រោយមកជាប្រធានាធិបតីសហរដ្ឋអាមេរិកពីឆ្នាំ1989ដល់ឆ្នាំ1993តាមរយៈស្ថានទូតបារាំងជាអន្តរការីបានស្នើសុំសម្ដេចឡើងកាន់ចង្កូតដឹកនាំប្រទេសកម្ពុជាអាព្យាក្រឹតមួយនៅថ្ងៃទី11ខែមេសាឆ្នាំ1975សហរដ្ឋអាមេរិកបានស្នើដល់ជាក់លាក់ឲ្យសម្ដេចយាងចូលក្រុងភ្នំពេញវិញតាមជើងយន្តហោះចិនមួយគ្រឿងហើយឡើងកាន់អំណាចនៅទីនោះសន្តិសុខផ្ទាល់របស់ព្រះអង្គក៏ត្រូវបានធានារ៉ាប់រងប៉ុន្តែពេលនោះខ្មែរក្រហមបានចូលមកដល់មាត់ទ្វារនៅទីក្រុងទៅហើយហើយជួនឡាយក៏លែងអាចយល់ស្របតាមដែរនៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ1975សម្ដេចសេនុបានបដិសេធមិនទទួលដងវាយរបស់អាមេរិកកាំងនោះទេប៉ុន្មានម៉ោងបន្ទាប់មកប្រតិបត្តិការសត្វអន្ត្រីដកថយ
អេងរ៉ផុសបានចាប់ផ្ដើមក្នុងសភាពមិនទាន់បំផុតដើម្បីជំលាសបុគ្គលិកអាមេរិកាំងនិងសម្ព័ន្ធមិត្តខ្មែររបស់ខ្លួនតាមឧទ្ធម្ភាគចក្រលែងមានអ្វីដែលត្រូវធ្វើទាំងអស់ដោយរំលឹកឡើងវិញពីព្រឹត្តិការណ៍នេះសម្ដេចសេនុបានធ្វើអត្ថាធិប្បាយដល់សភាថាយឺតពេលណាស់ទៅហើយខុសប្លែកពីឆ្នាំ1953ទុកណាជាព្រះអង្គសម្រាប់ជោគជ័យទាមទារបានឯករាជ្យពីបារាំងក៏ដោយក៏ពេលនេះសម្ដេចសេនុលែងអាចធ្វើអ្វីមួយក្នុងការដឹកនាំសង្វាក់ព្រឹត្តិការណ៍ផ្សេងៗហើយថែមទាំងមិនអាចកំណត់ព្រឹត្តិការណ៍ទាំងនោះទៀតផងបទពិសោធន៍ទាំងឡាយដែលប្រមូលបានតាំងពីការឡើងសោយរាជ្យរបស់ព្រះអង្គកាលពី34ឆ្នាំមុនគិតត្រឹមឆ្នាំ1975ហាក់ដូចជាអត់បានការអ្វីទាំងអស់នៅឆ្នាំ1941ពួកបារាំងបានសម្រេចជ្រើសរើសខ្សែនរោត្តមគឺសម្ដេចនរោត្តមសីហនុដែលមានប្រជជន19ព្រះវស្សាឡើងគ្រងរាជបល្ល័ង្កជាជាងយកគូប្រជែងរបស់ព្រះអង្គខាងខ្សែស៊ីសវត្តពីព្រោះបារាំងឃើញថាព្រះអង្គជាយុវក្សត្រមួយអង្គស្រស់សង្ហាជាងគេលោកស្រីដកូដែលពេលក្រឡេកឃើញសម្ដេចសេនុបានឧទានឡើងថាគូឲ្យស្រឡាញ់ណាស់គូឲ្យស្រឡាញ់ណាស់ក្មេងតូចច្រឡឹងនេះលោកអគ្គទេសាភិបាលឌូចិនគឺឧត្តមនាវីបារាំងសាដកូបានសូមយាងព្រះអង្គឲ្យចូលរួមសោយអាហារថ្ងៃត្រង់នៅវិមានរបស់លោកនាទីក្រុងព្រៃនគរយុវក្សត្រដ៏សង្ហាអង្គនេះបានផ្ដើមប្រឡូកក្នុងឆាកនយោបាយដ៏ឆាប់រហ័សមុខតំណែងរបស់ព្រះអង្គបានផ្ដល់នូវការអនុគ្រោះឲ្យព្រះអង្គឡើងវិញយ៉ាងច្រើនសម្ដេចបានຈັດការយ៉ាងឆ្លាតដើម្បីដណ្ដើមកន្លែងគណៈបកនយោបាយកម្ពុជានានាដែលជាអ្នកទាមទារដោយទទូចនឹងការបញ្ចប់អាណានិគមបារបស់បារាំងហើយបានធ្វើឲ្យគេគិតថាបុព្វហេតុជាតិនិយមជាបុព្វហេតុផ្ទាល់របស់ព្រះអង្គឯករាជ្យភាពដែលព្រះអង្គអះអាងនឹងប្រធានតំណាងបារាំងវ៉ាងសុងអូរីយ៉ុសនៅឆ្នាំ1947និងឆ្នាំ1954និងរដ្ឋមន្ត្រីការបរទេសអាមេរិកសូហ្វាសាដុលនៅឆ្នាំ1953ដល់ឆ្នាំ1959គឺជាមធ្យោបាយសម្រាប់ជោគជ័យតែមួយគត់ប្រឆាំងទៅនឹងពួកកុម្មុយនីសពីព្រោះថាពួកនេះសុទ្ធតែជាពួកមនុស្សដំបូងដំបូងគេដែលកាន់តុងជ័យក្នុងការប្រយុទ្ធប្រឆាំងអាណានិគមនិយមព្រះអង្គចេះប្រើប្រាស់សារព័ត៌មានអន្តរជាតិហើយសម្រេចបានផលយ៉ាងសម្បើមអស្ចារ្យដូចជានៅពេលដែលព្រះអង្គនិរទេសខ្លួនដោយស្ម័គ្រព្រះទ័យដើម្បីធ្វើឲ្យពួកបារាំងធ្លាក់ទៅក្នុងស្ថានភាពលំបាកនិងប្រមូលបានយុទ្ធជនយ៉ាងច្រើនដែលជឿជាក់លើបុព្វហេតុរបស់ព្រះអង្គជាដើមទីបំផុតនៅខែវិច្ឆិកាឆ្នាំ1953ពួកបារាំងបានប្រគល់ឯករាជ្យមកឲ្យព្រះអង្គវិញរួចហើយសម្ដេចបានបូជាធម្មពលរបស់ព្រះអង្គដើម្បីវាយប្រយុទ្ធនឹងវៀតមិញដែលដឹកនាំដោយហូជីមិញថែមទៀតក្នុងរយៈពេល17ឆ្នាំដែលក្នុងថេរវេលានេះសម្ដេចជាអ្នកគ្រប់គ្រងប្រទេសកម្ពុជាព្រះអង្គបានដឹកនាំប្រទេសក្នុងសភាពពេញលេញទាំងស្រុងដើម្បីកាន់អំណាចទាំងស្រុងក្នុងឋានៈជាព្រះប្រមុខរដ្ឋជាជាងក្នុងឋានៈជាព្រះមហាក្សត្រអាស្រ័យរដ្ឋធម្មនុញ្ញនៅឆ្នាំ1960សម្ដេចសីហនុបានដាក់រាជដោយលើកព្រះបិតាព្រះអង្គឲ្យឡើងគ្រងរាជវិញគ្មានអ្វីមួយដែលមិនសំខាន់ចំពោះព្រះអង្គឡើយព្រះអង្គសរសេរបទពិចារណកថាជាច្រើនចុះផ្សាយក្នុងកាសែតដឹកនាំធ្វើគម្រោងការក្នុងវិស័យនយោបាយទឹកនិងកសាងមជ្ឈមណ្ឌលសុខភាពយ៉ាងច្រើននៅតាមជនបទទាំងឡាយគឺព្រះអង្គនេះហើយជាអ្នកជ្រើសរើសនិមិត្តនាមដាក់ឲ្យគណៈបកនានាដែលប្រឆាំងជំទាស់នឹងអំណាចផ្ទាល់របស់ព្រះអង្គនោះខ្មែរខៀវសម្រាប់ហៅពួកប្រឆាំងស្ដាំនិយមឬសាធារណរដ្ឋនិយមខ្មែរក្រហមសម្រាប់ហៅពួកមាននិន្នាការនិយមឆ្វេងជ្រុលហើយចោទប្រកាន់អ្នកទាំងនោះថាសុទ្ធតែជាអ្នករណបបរទេសព្រះអង្គតាមអំពើខ្មែរក្រហមគ្មានឈប់ឈរដោយសារលបងយកពួកនោះបញ្ចូលមកក្នុងរដ្ឋាភិបាលរបស់ព្រះអង្គទៅតាមកលតិស័កហុចអោយហេតុនេះហើយបានជានៅដើមទសវត្ស60មេដឹកនាំពួកនេះជាច្រើនអ្នកដូចជាខៀវសំផនហ៊ូយុនហ៊ូនឹមត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្នុងរដ្ឋាភិបាលរបស់ព្រះអង្គខាងក្នុងប្រទេសព្រះអង្គបានសារលបងផ្ដាច់ជើងពួកនិយមឆ្វេងជ្រុលដោយផ្ដើមបង្កើតចលនាមួយដែលមានលក្ខណៈពិសេសខុសប្លែកពីធម្មតាគឺសង្គមនិយមព្រះពុទ្ធសាសនាដែលក្នុងការប្រព្រឹត្តគឺជាភាពផ្ដាច់មុខមួយរបស់រដ្ឋកាន់កាប់ដោយវីរៈជនម្នាក់ដែលច្រើនពុករលួយឬជាមនុស្សរស់នៅដោយសាគីនៅក្រៅប្រទេសព្រះអង្គចេះសម្ដែងតួជាអ្នកស្វែងរកឲ្យមានតុល្យភាពកម្លាំងដើម្បីការពារឯករាជ្យភាពនិងបូរណភាពដែនដីរបស់ប្រទេសកម្ពុជាប៉ុន្តែសង្គ្រាមនៅវៀតណាមកំពុងរីដាយ៉ាងខ្លាំងហើយបញ្ហាផ្សេងផ្សេងក្នុងប្រទេសដែលកំពុងដុនដាបខ្លាំងណាស់ដែរនៅទីបំផុតសម្ដេចសេនុដែលជាអ្នកស្វែងរកឲ្យមានតុល្យភាពកម្លាំងបានបរាជ័យក្នុងរឿងនេះដើម្បីបំពេញចិត្តវៀតណាមខាងជើងដែលព្រះអង្គចាត់ទុកថាជាអ្នកមានជ័យជំនះពិតប្រាកដក្នុងចំនួននេះហើយតែក្នុងនោះព្រះអង្គតូតឃើញកម្លាំងថ្មីងើបឡើងនៅឥណ្ឌូចិនទៀតនោះព្រះអង្គត្រូវតែពុតអាព្យាក្រឹតភាពរបស់ទ្រង់ឲ្យផ្អៀងទៅរកគីដោយយកប្រោកផ្ដោតទីជំរកនៅតាមព្រំដែននិងអនុញ្ញាតឲ្យពួកនោះ
នាំអាវុធឆ្លងកាត់តាមព្រំដែនកំពង់ផែកំពង់សោមរបស់កម្ពុជាថែមទៀតអំពើពុករលួយការគ្រប់គ្រងសេដ្ឋកិច្ចជាតិមិនល្អនិងការបាត់បង់ជំនួយរបស់អាមេរិកកាំងបានបណ្ដាលមានការរវាតចិត្តខាងនយោបាយការកើតឡើងក្នុងប្រទេសនៅភៀបប្រទូសរាយចំពោះវត្តមានរបស់វៀតណាមបានត្រឹមតែដុតកំហឹងឲ្យឆាប់ឆេះឡើងថែមទៀតប៉ុណ្ណោះជាមួយនឹងការគ្រប់គ្រងជាសម្ងាត់របស់សហរដ្ឋអាមេរិកអូដមសេនីលុនណលបានធ្វើឲ្យសម្ដេចខ្ទាតចេញពីអំណាចក្នុងពេលដែលព្រះអង្គយាងត្រឡប់ពីការសម្រាកព្យាបាលព្រះរោគនៅប្រទេសបារាំងដោយកាត់តាមទីក្រុងមូស្គូវិញត្រូវជំរុញដោយវៀតណាមនិងចិនព្រះអង្គបានជួយជំរុញឲ្យមានចលនាតស៊ូមួយហើយយកទីក្រុងប៉េកាំងជាលំនៅឋានបណ្ដោះអាសន្នរបស់ព្រះអង្គនៅរដូវក្តៅឆ្នាំ1975សម្តេចសេនុបានដណ្ដឹងសួរក្នុងប្រតិថាតើលំនៅឋានបណ្ដោះអាសន្ននេះមានលក្ខណៈសម្បត្តិល្មមនឹងខ្លាយទៅជាចន្ទ្រៃមែនឬខុសផ្លាច់ពីបណ្ដាស្ដេចដែលត្រូវគេទម្លាក់ពីតំណែងព្រះអង្គពុំមានគណនីណាមួយនៅឯធនាគារបរទេសសម្រាប់ប្រើប្រាស់តាមសេចក្តីត្រូវការឡើយដូច្នេះព្រះអង្គគ្មានការជ្រើសរើសណាមួយផ្សេងទេក្រៅតែពីយល់ព្រមទទួលការស្នាក់នៅដោយសេចក្តីសប្បុរសពីបណ្ដាមិត្តចិននិងកូរ៉េខាងជើងប៉ុណ្ណោះម៉ៅនឹងជួបានធានាអះអាងនឹងព្រះអង្គថាសម្ដេចអាចគង់ប្រថាប់នៅប្រទេសចិនក្នុងរយៈពេលយូរថែមទៀតតាមតែព្រះអង្គសព្វព្រះទ័យប្រធានាធិបតីគីមអ៊ូសុងបានស្ថាបនាវិមានដ៏ស្កឹមស្កៃមួយបែរមុខទៅរកបឹងឆាងស៊ូអ៊ុននៅទីក្រុងភ្យុងយ៉ាងសម្រាប់ថ្វាយព្រះអង្គគង់ប្រថាប់ជាកិត្តិយសនៅខែកញ្ញាឆ្នាំ1975សម្ដេចសេនុបានគង់នៅទីក្រុងនេះនៅពេលដែលឧបនាយករដ្ឋមន្ត្រីខៀវសំផននិងរដ្ឋមន្ត្រីក្រសួងព័ត៌មានអៀងធីរិតនៃរដ្ឋាភិបាលរូបរួមជាតិកម្ពុជាជារដ្ឋាភិបាលនៃរាទេសបង្កើតឡើងដោយសម្ដេចសហការជាមួយនឹងខ្មែរក្រហមបានទៅដល់ទីនោះដោយនាំសារលិខិតមួយសុំយើងសម្ដេចត្រឡប់មកប្រទេសវិញដែលព្រះអង្គទន្ទឹមរង់ចាំតាំងពីយូរណាស់មកហើយខ្លឹមសារនៃសារលិខិតរបស់ខៀវសំផនមានដូចតទៅឥឡូវនេះយើងបានត្រៀមខ្លួនជាស្រេចដើម្បីស្វាគមន៍សម្ដេចដោយរាក់ទាក់បំផុតអំណេះតទៅលក្ខណៈសម្បត្តិផ្សេងៗបានត្រូវបំពេញរួចរាល់អស់ហើយដែលធ្វើយើងទាំងអស់គ្នាខ្លាចទៅជាជំនុំនេះ 100% យើងអាចគ្រងគិតធ្វើលើសពួកចិនជាបងប្អូនទៅទៀតមហាលោតផ្លោះតែមួយជំហានទៅមុខយើងអាចឈានទៅដល់ដំណាក់កាលគមនីសបានដោយរៀបចំសេដ្ឋកិច្ចតាមលទ្ធិសង្គមនិយមជាដំណាក់ជាដំណាក់ប្រការនេះមានលក្ខណៈគួរឲ្យព្រួយបារម្ភបង្គួរប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏សម្ដេចសបាយព្រះទ័យវិលមកមិត្តប្រទេសវិញដែរសម្ដេចអ្នកមនាងមូនិចនិងអៀងធារិតបានជិះរថភ្លើងមកកាន់ទីក្រុងប៉េកាំងជាមួយគ្នាដែលនៅទីនោះយន្តហូម៉ូអ៊ីង707របស់ចិនមួយគ្រឿងចាំជួនដំណើរមកកាន់ក្រុងភ្នំពេញទៀតមុននឹងចាកចេញពីរដ្ឋធានីចិនសម្ដេចព្រមទាំងមហេសីដែលអមដំណើរដោយខៀវសំផនបានទៅសួរសុខទុក្ខប្រធានម៉ៅនិងនាយករដ្ឋមន្ត្រីទី1ជួនឡាយដែរក្នុងអាយុ82ឆ្នាំម៉ៅបានទទួលរងការឈឺចាប់ដោយសារជំងឺបាក់គីសុងគឺជំងឺធ្លាក់ទុនខ្សោយផ្នែកប្រព័ន្ធសរសៃប្រសាទមានលក្ខណៈសម្គាល់ដោយការញាក់ទត្រើកនិងភាពរឹងឆ្កឹងនៃសាច់ដុំការនិយាយស្ដីរបស់គាត់មានសភាពសឹងតែមិនអាចឲ្យគេស្ដាប់យល់បានប៉ុន្តែយ៉ាងហោចណាស់សេចក្តីណែនាំមួយក្នុងចំណោមសេចក្តីណែនាំជាច្រើនរបស់គាត់ចំពោះខៀវសំផននិងអ៊ីងធីរិតគឺមានសភាពច្បាស់លាស់ណាស់ខ្ញុំសូមសមមិត្តមេត្តាគុំអញ្ជើញសម្ដេចសេនុនិងព្រះមហេសីឲ្យទៅរស់នៅក្នុងសហករណ៍ពីសម្ដេចរបស់គាត់ទាំងនេះបានជួយសង្គ្រោះសម្ដេចសីហនុឲ្យរួចផុតពីគ្រោះថ្នាក់ដល់ជីវិតជូត្រូវយាយីដោយជំងឺមហារីកព្រោះនៅដូចដាក់គុកខ្លួនឯងគាត់បានទទូចសុំខៀវសំផនដោយសម្លេងមួយដែលសឹងតែស្ដាប់មិនឮថាសូមសមមិត្តធ្វើដំណើរទៅកាន់លទ្ធិកុម្មុយនីសដោយសន្សឹមសន្សឹមសមមិត្តពុំអាចឈានឡើងលទ្ធិកុម្មុយនីសដោយពុំមានដំណាក់ការផ្សេងផ្សេងនោះទេប៉ុន្តែផ្ទុយទៅវិញគឺត្រូវតែដើរមួយជំហានម្ដងមួយជំហានម្ដងសូមស្ម័គ្រមិត្តរៀបចំជំហានតូចៗឲ្យបានច្រើនដោយលបឿនយឺតៗប៉ុន្តែប្រកបប្រជាអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងថែមទៀតនោះគឺដំបូន្មានរបស់គាត់ដែលឲ្យដឹងហេតុមុនថាកុំធ្វើតាមគំរូអាក្រក់នៃនយោបាយមហាលោតផ្លោះរបស់យើងនេះជាពាក្យនិយាយបញ្ឆិតបញ្ឆៀងចំពោះគម្រោងការដ៏ហួសវិស័យមួយគឺការបន្តកសាងលទ្ធិកុម្មុយនីសឲ្យបានភ្លាមភ្លាមនៅប្រទេសចិនដែលបណ្ដាលសេដ្ឋកិច្ចចិនខ្សោះរញរៃនៅចុងសតវត្ស50សំផននិងធីរិតសោកញញឹមរបៀបសំគំនិតគ្នាហើយសម្ដេចសេនុដែលធ្លាប់លឺអ្នកទាំងពីរអួតថាបានចាប់ផ្ដើមអនុវត្តលទ្ធិកុម្មុយនីសដែរនោះអាចនឹងពីនៃនៃការញញឹមនេះហើយថ្ង
្ងៃទី9ខែកញ្ញាឆ្នាំ1975ក្រុងប៉េកាំងបានចាប់ផ្ដើមធ្វើពិធីអបអរម្ដងទៀតនៅលើទីលានធៀនអានមិនគេឃើញតុងជាតិគូមធំធំនិងបដាជាច្រើនដើម្បីថ្លែងអំណរសរសើរនៅអ្វីដែលតេងសាភីងហៅថាការជួបជុំគ្នាឡើងវិញប្រកបដោយកិត្តិយសរបស់សម្ដេចសេនុញៀនហោះចិនបានចាប់ផ្ដើមបន្ទាបខ្លួនចុះចតលើអាកាសយានដ្ឋានពូចិនតុងនេះជាលើកដំបូងហើយដែលសម្ដេចតូតឃើញរាជធានីរបស់ព្រះអង្គពីលើយន្តហោះតាំងតែពីព្រះអង្គចាកចេញនៅខែមករាឆ្នាំ1970មកបើប្រៀបធៀបនឹងមនុស្សរាប់ពាន់ម៉ឺននាក់ដែលឈរលើកដៃជាសញ្ញាមិត្តភាពតាមផ្លូវនៅពេលដែលព្រះអង្គយាងចេញដំណើរពីទីក្រុងប៉េកាំងវងមនុស្សដែលឈររីបាយចាំទទួលព្រះអង្គតាមផ្លូវពីពូចិនតុងមកក្រុងភ្នំពេញនោះគឺអ្នកទាំងនោះសុទ្ធតែមានទឹកមុខស្លេកស្លាំងគួរឆ្ងល់ព្រះសង្ឃ2-3អង្គត្រូវបានអនុញ្ញាតឲ្យសូត្រព្រះចន្ទតោថ្វាយព្រះអង្គបន្ទាប់មកក្បួនរថយន្តមួយបានអមការពាររថយន្តព្រះអង្គធ្វើដំណើរឆ្លងកាត់ទីក្រុងមួយដែលមានសភាពស្ងាត់ជ្រងំនេះជាការផ្ដោះកិត្តិយសទៅតាមប្រពៃណីជាលើកចុងក្រោយដែលគេធ្វើព្រះអង្គតូតឃើញក្នុងប្រទេសកម្ពុជារបស់ខ្មែរក្រហមសម្ដេចបានត្រូវឲ្យរំជួលប្រតិយរហូតស្រក់ទឹកប្រណេតនៅពេលដែលទ្រង់តូតឃើញទីក្រុងខ្មោចនេះដែលកាលពីមុនជាទីក្រុងដ៏ស្រស់ត្រកាលបំផុតនៃឥណ្ឌូចិនរបស់បារាំងមហាវិថីនានាអមនៅដើមឈើធំធំសួនច្បារទាំងឡាយនិងកំពូលស្រួចនៃព្រះបរមរាជវាំងវត្តអារាមសុទ្ធតែនៅល្អស្អាតទាំងអស់ប៉ុន្តែហាក់ដូចជាក្រៀមក្រំរបៀបកាន់ទុកខ្មែរក្រហមបានបកស្រាយជូនសម្ដេចថាការជំនះប្រជាជនគឺជាការចាំបាច់ពីព្រោះទីក្រុងលែងអាចចិញ្ចឹមប្រជាជនរបស់ខ្លួនបានទៀតហើយហើយបញ្ហាសន្តិសុខក៏មិនអាចដោះស្រាយបានដែរពួកនេះមិនបានទូព្រះអង្គថាគឺត្រង់នេះឯងជានយោបាយមហាលោតផ្លោះដំបូងបំផុតឆ្ពោះទៅកាន់លទ្ធិកុម្មុយនីសឡើយក្នុងការចាក់ចិញ្ចឹមទាំងវងនៅខែមេសាឆ្នាំ1975សម្ដេចក្រមព្រះមុនីរ៉េតជាព្រះបេតុលាសម្ដេចសេនុព្រមទាំងព្រះមិត្តឆាមួយអង្គក្នុងចំណោមព្រះមិត្តឆាជាច្រើនរបស់ព្រះអង្គត្រូវបានខ្មែរក្រហមបញ្ជូនទៅរស់នៅជនបទដោយប្រជាជនដតៃទៀតដែរក្នុងពេលដែលព្រះអង្គសូមទៅជួបសួរសុខទុក្ខអ្នកទាំងនោះគេជំទាស់ដោយការបដិសេធយ៉ាងគួរសមថាមានគេមើលថែអ្នកទាំងនោះល្អហើយព្រះអង្គនឹងត្រូវបានអនុញ្ញាតឲ្យទៅបាននៅពេលណាដែលព្រះអង្គវិលត្រឡប់ពីទីក្រុងញូវយ៉កមកវិញព្រះអង្គលែងបានជួបអ្នកទាំងនោះម្ដងទៀតជារៀងរហូតក្នុងយុទ្ធសាស្ត្ររបស់ខ្មែរក្រហមការស្នាក់អាស្រ័យរបស់សម្ដេចសេនុចំនួន3សប្ដាហ៍នៅទីក្រុងភ្នំពេញបានបំពេញគោលដៅជាក់លាក់មួយនោះគឺការធ្វើឲ្យគេទទួលស្គាល់តាមផ្លូវការនៃការប្រឌិតការចូលរួមរបស់ព្រះអង្គជាមួយរដ្ឋអំណាចថ្មីមុនពេលដែលព្រះអង្គយាងទៅទៀមទីអាសនៈរបស់កម្ពុជានៅឯមហាសន្និបាតអង្គការសហប្រជាជាតិសម្ដេចនិងអ្នកហែហមព្រះអង្គត្រូវយាងធ្វើដំណើរទេសចរតាមដងទន្លេមេគង្គដោយមានរៀបចំពិធីជប់លៀងដ៏អធិកអធមជាកិត្តិយសដល់ព្រះអង្គផងហើយបានសូមយាងព្រះអង្គនឹងរៀបបរិពាតចូលរួមរៀបត្រីសមាសោបដិវត្តជាច្រើនប៉ុន្តែអ្នកទាំងនោះមិនដែលបានជួបអ្នកដែលធ្លាប់រស់នៅទីក្រុងណាម្នាក់ឡើយអ្វីបានរលាយបាត់ដូចជាផ្សែងសម្ដេចសេនុទ្រង់ជ្រាបយ៉ាងច្បាស់រហ័សនៅអ្វីដែលខ្មែរក្រហមធ្វើតាមដំបូន្មានរបស់ជួនឡាយនិងសារៈសំខាន់នៃការធ្វើដំណើរដោយសន្សំឆ្ពោះទៅកាន់លទ្ធិសង្គមនិយមសុនសេនអគ្គសេនាធិការកងទ័ពនិងខៀវសំផនបានទូប្រាប់ព្រះអង្គថាកម្ពុជានឹងបង្ហាញឲ្យពិភពលោកឃើញថាយើងរៀបចំឲ្យមានសម្ដាប់ធ្នាប់តែមួយខ្វាប់និងយ៉ាងដាច់ស្រឡះយើងមានលទ្ធភាពអាចឈានទៅដល់លទ្ធិកុម្មុយនីសអ្នកទាំងពីរបានទូព្រះអង្គឲ្យដឹងទៀតថាធ្វើដូច្នេះឈ្មោះរបស់កម្ពុជានឹងត្រូវបានគេចារឹកដោយអសរមាសក្នុងប្រវត្តិសាស្ត្រពិភពលោកក្នុងឋានៈជាប្រទេសដំបូងគេបំផុតដែលសម្រេចបានជោគជ័យក្នុងការបង្កើតលទ្ធិកុម្មុយនីសដោយមិនចាំបាច់មានដំណាក់កាលផ្សេងៗដែលឥតប្រយោជន៍ឡើយនៅដើមខែតុលាពេលយាងមកដល់ទីក្រុងប៉េកាំងវិញសម្ដេចសេនុបានផ្ដល់ដល់បណ្ដាសមាជិករាជវង្សានុវង្សនិងអ្នកជិតស្និទ្ធរបស់ព្រះអង្គនៅសេរីភាពក្នុងការសម្រេចចិត្តរូបព្រះអង្គផ្ទាល់ក្នុងឋានៈជាអ្នកស្នេហាជាតិនិងជាប្រមុខរដ្ឋសម្ដេចត្រឡប់ទៅកម្ពុជាវិញបន្ទាប់ពីបានធ្វើតំណាងប្រទេសរបស់ព្រះអង្គនៅឯអង្គការសហប្រជាជាតិរួចមកប៉ុន្តែសម្រាប់អ្នកឯទៀតព្រះអង្គបានទុកសេរីភាពឲ្យជ្រើសរើសទីកន្លែងរស់នៅដោយខ្លួនឯងចុះសក្ការីរបស់ព្រះអង្គជាច្រើនអ្នកដែលតូចចិត្តយ៉ាងខ្លាំងដោយសារអ្វីដែលពួកគេទើបនឹងបានសម្គាល់ឃើញថ្មីថ្មីមិនហ៊ានវិលមកភ្នំពេញវិញទេហើយបានចាក់ចែងឈ្មោះទៅកាន់ប្រទេសបារាំងតែម្ដងសម្ដេចសេនុផ្ទាល់បានយាងត្រឡប់មកប្រទេសវិញដោយយាងឆ្លងកាត់តាមទីក្រុងប៉ារីសជនជាតិខ្មែរមួយវងធំបានមករងចាំទទួលស្វាគមន៍ព្រះអង្គនៅអាកាសយានដ្ឋានហ្សាដេហ្គោ
បន្តិចក្រោយមកភៀចច្រានក្នុងចំណោមជនជាតិខ្មែរទាំងនោះបានមកជួបជុំគ្នានៅនិវេសនដ្ឋានរបស់អាយកៈរដ្ឋទូតកម្ពុជាប្រចាំទីក្រុងប៉ារីសដើម្បីទទួលព័ត៌មានសំខាន់សំខាន់ពីព្រះអង្គស្ដីអំពីសកម្មភាពរបស់ប្រទេសក្រោមរបបខ្មែរក្រហមអ្នកទាំងនោះងឿងឆ្ងល់ពីភាពប្រយ័ត្នប្រយែងរបស់ព្រះអង្គយ៉ាងខ្លាំងដែលតាមទម្លាប់គឺព្រះអង្គមានសភាពឃ្លៀវឃ្លាណាស់ជនជាតិខ្មែរម្នាក់បានសួរព្រះអង្គថាតើទីហានរបស់លន់នល់ខ្លាយទៅជាយ៉ាងណាអស់ទៅហើយព្រះអង្គបានឆ្លើយតបថាអង្គការដែលត្រង់នេះសម្ដៅថាបកកុម្មុយនីសកម្ពុជាដ៏មានអំណាចបំផុតបានផ្ដល់ឲ្យគេម្នាក់ម្នាក់នៅកន្ទើមួយនិងមុងមួយហើយបញ្ជូនឲ្យទៅធ្វើស្រែទាំងអស់ព្រះអង្គបានបន្ថែមថាតាមព្រះអង្គយល់ទីហានទាំងនោះបានត្រឹមតែធ្វើអ្វីដែលពួកគេស័កសមនឹងបានប៉ុណ្ណោះសារីដែលនៅអង្គុយក្បែរព្រះអង្គញញឹមជាប់ហើយពួកមេដឹកនាំខ្មែរក្រហមដតីទៀតបានងក់ក្បាលយល់ស្របគ្មានអតីតមិត្តភ័ក្តិរបស់សម្ដេចណាម្នាក់អាចឆ្លងកាត់ខ្សែសន្តិសុខដែលលាតសន្ធឹងដោយខ្មែរក្រហមនៅជុំវិញព្រះអង្គឡើយពុំមានការជួបសន្ទនាជាលក្ខណៈឯកជនទេដូច្នេះសម្ដេចសែននុមានអារម្មណ៍មិនល្អស្រេចទៅហើយចំពោះអ្វីដែលនៅរងចាំព្រះអង្គប៉ុន្តែមោទនភាពនឹងការដឹងពីករណីកិច្ចរបស់ព្រះអង្គបានរីកឡើងយ៉ាងខ្លាំងដើម្បីអាចនឹងឲ្យសម្ដេចបោះបង់ចោលការងារនៅពេលក្រោយនៅខែធ្នូឆ្នាំ1975សម្ដេចសែននុដែលអមដំណើរដោយមហេសីមុនិចព្រះមាតាក្មេកប៉ុបព្រមទាំងព្រះរាជបុត្រនិងព្រះរាជជនតាចំនួន22អង្គបានវិលត្រឡប់មកកាន់ក្រុងភ្នំពេញវិញ។